សូមគ្រប់បងប្អូនសាជាថ្មីម្ដងទៀតនៅឱកាសចាប់អារម្មណ៍លើកទី2របស់ខ្ញុំចង់និយាយអំពីវិបស្សនាបន្តិចពីព្រោះថាមានបងប្អូនក្មួយបងគាត់ចេះតែ message ទៅកាន់ខ្ញុំឲ្យខ្ញុំនិយាយអំពីវិបស្សនាខ្ញុំគិតថារាយរាប់ប្រាប់គាត់តាម Messenger ដែលគាត់ផ្ញើទៅឲ្យខ្ញុំវាពិបាករាយរាប់ឲ្យបានល្អិតល្អន់ពីព្រោះវាត្រូវការពេលវេលាវែងឆ្ងាយក្នុងការពន្យល់ហើយម្យ៉ាងទៀតគាត់សួរដាច់ពីគ្នាពិបាកនឹងឲ្យខ្ញុំឆ្លើយទៅកាន់គាត់ឲ្យបានគ្រប់គ្នាអញ្ចឹងខ្ញុំយកមកសរុបឆ្លើយនៅពេលនេះតែម្ដងដើម្បីបានជាជំនួយក្នុងការដោះស្រាយចម្ងល់របស់គាត់ខ្លះបងប្អូនត្រូវយល់ឲ្យត្រូវអំពីគោលដៅនៃវិបស្សនាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធមាន2ថ្នាក់ទី1គឺបរិយ័តទី2គឺបដិបត្តិបរិយ័តនិងបដិបត្តិនេះមិនតាក់ទងជាមួយនឹងវិន័យមិនតាក់ទងជាមួយនឹងព្រះសូត្រតែតាក់ទងទាំងស្រុងទៅនឹងអភិធម្មបរិយ័តគឺជាមេរៀនដែលសិក្សាអំពីរូបរាងកាយរបស់យើងក៏ប៉ុន្តែវាថ្នាក់យល់គឺជាមេរៀនសិក្សាអភិធម្មដើម្បីឲ្យយល់អំពីរូបរាងកាយជីវិតរបស់យើងអញ្ចឹងបានខ្ញុំនិយាយថាវាមិនតាក់ទងជាមួយនឹងវិន័យហើយនឹងព្រះសូត្រទេអ្វីបិទតែក្នុងការបដិបត្តិយើងត្រូវមានវិន័យប៉ុន្តែពាក្យថាបរិយ័តគឺយើងរៀនមេរៀនដល់ពេលបដិបត្តិគឺពិសោធន៍អញ្ចឹងគឺផ្ដោតទៅលើតែអភិធម្មពេលដែលយើងនិយាយអំពីបរិយ័តហ្នឹងគឺមានន័យថាយើងនិយាយអំពីមេរៀនអភិធម្មនិយាយបញ្យលដូចមេរៀនគីមីអញ្ចឹងរួចហើយបានយើងចូលបន្ទប់ពិសោធន៍នៅលើមេរៀនគីមីហ្នឹងដែលយើងរៀនជាមេរៀនអំបញ្ញមិញហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាវាអត់តាក់ទងជាមួយនឹងព្រះវិន័យវាអត់តាក់ទងជាមួយនឹងប្រសូតទេវាអត់តាក់ទងជាមួយនឹងការព្រៀនបដៅក្នុងការរស់នៅអត់មានអានឹងទេបរិយ័តពាក្យថាបរិយ័តមួយម៉ាត់ហ្នឹងគឺមេរៀនអភិធម្មថ្នាក់យល់ថ្នាក់ទ្រឹស្ដីដល់ពេលបដិបត្តិហ្នឹងគឺថ្នាក់វិបស្សនាបរិយ័តបដិបត្តិអញ្ចឹងមិនខ្ញុំចេះតែនិយាយថាមេរៀនបរិយ័តហ្នឹងគឺផ្ដោតទៅលើការសិក្សាមេរៀនអភិធម្មថ្នាក់ទ្រឹស្ដីដល់ពេលបដិបត្តិហ្នឹងគឺពិសោធន៍មើលថ្នាក់ទ្រឹស្ដីហ្នឹងថាតើវាត្រឹមត្រូវនៅថ្នាក់ពិសោធន៍ដែរឬទេវាអត់តាក់ទងជាមួយនឹងព្រះវិន័យហើយនឹងប្រសូតទេព្រោះព្រះវិន័យនិងប្រសូតភាគច្រើនតាក់ទងជាមួយនឹងការរស់នៅតាក់ទងជាមួយនឹងការអប់រំឲ្យរស់នៅយ៉ាងម៉េចប្តីប្រពន្ធគ្រួសារប្រសង់លោកមានវិន័យអីខ្លះអីអញ្ចឹងទៅតែមេរៀនបរិយ័តគឺផ្ដោតទៅលើការរៀនទ្រឹស្ដីអំពីអភិធម្មរួចហើយមកថ្នាក់ពិសោធន៍គឺវិបស្សនាអញ្ចឹងបងប្អូនត្រូវយល់អំពីគោលដៅនៃវិបស្សនាគឺផ្ទៀងផ្ទាត់មេរៀននៅថ្នាក់ពិសោធន៍មេរៀនបរិយ័តនៅថ្នាក់ពិសោធន៍ថាតើយើងនិយាយថាកាយហ្នឹងវាមានចេះហ្នឹងណានៅក្នុងបរិយ័តនៅក្នុងទ្រឹស្ដីតើក្នុងពេលបដិបត្តិពិសោធន៍ហ្នឹងតើទ្រឹស្ដីហើយនឹងការបដិបត្តិផ្ទាល់ហ្នឹងវាឃើញដូចគ្នាដែរឬទេព្រោះព្រះសម្មាសម្ពុទ្ធលោកហាមជឿតថាគតហៅអ្នកមកគិតមកស្ដាប់មកត្រេះរិះមកពិចារណាហើយនឹងមកពិសោធន៍ដើម្បីឲ្យដឹងការពិតថ្នាក់ពលត្រូវបើអ្នកដើរក្នុងដំណើរហ្នឹងអ្នកត្រូវទៅតាមលំដាប់3ដើម្បីឈានទៅដល់គោលដៅចុងក្រោយសិលសមាធិបញ្ញាបើអ្នកដើរក្នុងលំអានហ្នឹងអ្នកត្រូវដើរលើមាគ៌ាហ្នឹងសិលសមាធិបញ្ញាក្នុងថ្នាក់វិបស្សនា
អ្នកត្រូវកាន់សិលមួយចំនួនសិលដើម្បីឲ្យចិត្តមានសមាធិបន្ទាប់មកទៀតមានបញ្ញាបញ្ញាអីបញ្ញាថ្នាក់ពណ៌ត្រូវសតមយៈបញ្ញាចិន្តាមយៈបញ្ញាភាវនាមយៈបញ្ញាបញ្ញាសិលសមាធិបញ្ញាគឺភាវនាមយៈបញ្ញាបាត់អស់អវិជ្ជាបញ្ញាបានមកវិញនៅបញ្ញាថ្នាក់ពណ៌ត្រូវភាវនាមយៈបញ្ញាមិនមែនសតមយៈបញ្ញាមិនមែនចិន្តាមយៈបញ្ញាប៉ុន្តែគឺជាភាវនាមយៈបញ្ញាពីព្រោះគោលដៅចុងក្រោយគឺត្រូវអស់អញគឺត្រូវសតិដឹងនឹងពាល់ឲ្យត្រូវសេចក្តីពិតក្នុងធម្មជាតិពាល់ត្រូវសេចក្តីពិតក្នុងធម្មជាតិសពថ្ងៃនេះយើងពាល់មិនត្រូវសេចក្តីពិតក្នុងធម្មជាតិឡើយពីព្រោះបាតគ្រឹះនៃការដឹងពិភពលោកបាតគ្រឹះរបស់វាគឺអវិជ្ជាដូចថាយើងដាំមកឬរបស់វាពូជរបស់វាគឺស្វាយបាតគ្រឹះរបស់វាគឺស្វាយអញ្ចឹងដើមវាស្វាយស្លឹកវាស្វាយសបកវាស្វាយត្រួយវាស្វាយផ្លែវាក៏ស្វាយឬគល់របស់យើងគឺអវិជ្ជាអញ្ចឹងការដឹងពិភពលោកតាមទ្វាទាំង6គឺដឹងដោយអវិជ្ជាពិភពលោកក្នុងសេចក្តីពិតមិនមែនអញចឹងឡើយយល់អត់កន្លែងហ្នឹងពិភពលោកក្នុងសេចក្តីពិតមិនមែនអញចឹងឡើយសពថ្ងៃយើងដឹងពិភពលោកតាមទ្វាទាំង6មានភ្នែកតិចច្រមុះអណ្ដាតកាយហើយនឹងមโนទ្វាប៉ុន្តែត្រូវដឹងថាការដឹងពិភពលោកតាមទ្វាទាំង6ហ្នឹងមានឫសគល់ខាងដើមរបស់វាគឺអវិជ្ជាក្របរបស់វាក្របស្វាយអញ្ចឹងដើមវាស្វាយសបកវាស្វាយត្រួយវាស្វាយស្លឹកវាស្វាយផ្លែវាស្វាយយើងឫសគល់របស់វាគឺអវិជ្ជាអញ្ចឹងដឹងពិភពលោកហ្នឹងគឺអវិជ្ជាហ្នឹងឯងពិភពលោកមិនមែនអញ្ចឹងទេកូនពិភពលោកក្នុងសេចក្តីពិតគ្មានសត្វទេកូនអត់សោះទៅដល់ថ្នាក់ពណ៌ត្រូវពិភពលោកគឺពិភពលោកបែកធ្លាយឈឹងគ្មានទៅមុខគ្មានទៅក្រោយអីទាំងអស់កាលណាអ្នកដឹងពិភពលោកក្នុងសេចក្តីពិតថ្នាក់ពណ៌ត្រូវភាវនាមយៈបញ្ញាកើតឡើងមានន័យថាការពាល់ពិភពលោកក្នុងសេចក្តីពិតកើតមានឡើងពិភពលោកមានតែដីទឹកភ្លើងខ្យល់ទទួលបានតែប៉ុណ្ណឹងគេថាឃើញរូបឃើញឮសំឡេងមានពណ៌តថាគតអត់ដឹងពិភពលោកអញ្ចឹងផងពិភពលោកក្នុងសេចក្តីពិតមិនមែនអញ្ចឹងទេកូនអានឹងមកពីឫសគល់ខាងដើមគឺអវិជ្ជាណាកូនអវិជ្ជាបច្ចយាសង្ខារាអវិជ្ជាជាហេតុនាំឲ្យកើតសង្ខារសង្ខារបច្ចយាវិញ្ញាណังសង្ខារជាហេតុនាំឲ្យកើតវិញ្ញាណវិញ្ញាណបានជាដឹងពិភពលោកខាងក្រៅវិញ្ញាណដឹងថ្មអញ្ចាំងឈើវាអត់វិញ្ញាណចឹងបានវាមិនដឹងសង្ខារនាំឲ្យកើតវិញ្ញាណវិញ្ញាណបច្ចយានាមរូបាំងនាមរូបនាមរូបាំងជីវិតជីវិតកើតមានហ៎នាមរូបាំងសាលាយតនៈទ្វាទាំង6សាលាយតនៈភាសាវេទនាឧបាទានប្រកាន់ថាអញ្ចឹងឬគល់ខាងដើមគឺអវិជ្ជាណាកូនអវិជ្ជាអីមិនដូចលោកអគ្គបណ្ឌិតបុត្រសវងខំពរៀនធម៌ថាអវិជ្ជានឹងគឺមិនយល់ធម៌មិនមែនទេទោះបីយល់ធម៌ក៏មិនអស់អវិជ្ជាដែរនៅតែដឹងពិភពលោកអញ្ចឹងដដែលហ្នឹងគឺអវិជ្ជាបញ្ញាថ្នាក់ពណ៌ត្រូវណាកូនទៅវិបស្សនាឲ្យសតិដឹងដល់កូនអាតូមពិភពលោកមិនមែនអញ្ចឹងទេណាកូនពិភពលោកនឹងមានតែដីទឹកភ្លើងខ្យល់គ្មានសត្វគ្មានបុគ្គលអ្វីទាំងអស់កូនអស់អលីងសត្វអស់អលីងបុគ្គលចិត្តនោះមិនមែនលោកកត់មិនមែនលោកីយៈចិត្តទេគឺលោកកតរៈចិត្តរួចផុតសេចក្តីស្លាប់
នៅដើរប្រព្រឹត្តប្រព្រឹត្តចឹងប៉ុន្តែរួចផុតសេចក្តីស្លាប់គុំយកលោកីយចិត្តទៅថ្លឹងលោកកុត្តរចិត្តលោកកុត្តរចិត្តដឹងពិភពលោកដែលដីទឹកភ្លើងខ្យល់គ្មានសត្វគ្មានអីទេអញ្ចឹងហើយបានគេសួរព្រះសម្មាសម្ពុទ្ធថាព្រះអង្គស្លាប់ហើយកើតមកវិញអត់ព្រះពុទ្ធលោកប្រាប់ថាឆ្លើយថាម៉េចឆ្លើយថាម៉េចបើគេយកចិត្តរបស់គេនោះដែលក្តិចទៅឈឺហ្នឹងគេសម្គាល់ថាមានអញហ្នឹងមកសួរតថាគតហើយតថាគតឯនេះអស់អញក្តិចក៏មិនឈឺអីក៏មិនអីមិនមែនមនុស្សផងព្រោះមនុស្សនៅមានវេទនាសញ្ញាសង្ខារវិញ្ញាណផ្គុំជាប់គ្នាសម្គាល់ពិភពលោកថាមានពណ៌មានសម្លេងអញ្ចឹងប៉ុន្តែព្រះអរហន្តទាំងឡាយលោកពលតដីទឹកភ្លើងខ្យល់គ្មានសត្វគ្មានបុគ្គលអីទាំងអស់ដូចមនុស្សម្នាក់លោតចូលក្នុងទឹកសមុទ្រឲ្យលាយខ្លួនខ្សលវាដឹងតែកូនអាតូមហ្នឹងទៅកូនអាតូមមួយមានលក្ខណៈដីទឹកភ្លើងខ្យល់តែប៉ុណ្ណឹងសត្វក៏គ្មានបុគ្គលក៏គ្មានស្អីក៏គ្មានតទេនោះហើយគឺជាគោលដៅចុងក្រោយដែលព្រះពុទ្ធលោកនាំទៅគឺនាំទៅផុតសេចក្តីស្លាប់មិនទៅហៅតែផុតសេចក្តីស្លាប់ឥតមានអាណាមួយផុតសេចក្តីស្លាប់ឡើយឥតមានអច្ឆកែណាមួយផុតសេចក្តីស្លាប់ឡើយគឺអស់អច្ឆកែនោះអស់អារម្មណ៍ថាមានអញនោះអត់មានអញណាមួយផុតសេចក្តីស្លាប់ឡើយមិនដោយប្រសងលោកទេសនាថាយាយឯងទៅចាំយាយឯងទៅចាំអាត្មាមុននៅនិព្វានអាត្មាទៅតាមក្រោយអត់មានអាត្មាអត់មានអ្នកណាដែលជាអ្នកទទួលនិព្វានឡើយនិព្វានគឺជាអារម្មណ៍ដែលគ្មានអញកាលណាយើងក្តិចទៅឈឺយើងនៅមានអញក៏ពេលណាក្តិចទៅលែងឈឺលែងមានអញដល់លែងមានអញអស់សេចក្តីស្លាប់គេហៅថាបែកធ្លាយខណ្ឌដល់ពេលយើងសប្ងៃនេះដឹងពិភពលោកដឹងខុសពីព្រោះឬគល់របស់វាគឺអវិជ្ជាវានៅក្នុងកងបដិច្ចសមុបាទទៅណាវានៅក្នុងកងវានៅក្នុងអវិជ្ជា2ម្ដង2ត្រឹមត្រូវ2 2ដង4ត្រឹមត្រូវដល់យើង2ម្ដង5 2 2ដង10 2 3ដង20រួចយកទៅគិតពិភពលោកឲ្យត្រូវមិនបានទេទៅជួបយេស៊ូវបានត្រូវកើតព្រោះយេស៊ូវដោះចម្ងល់អញ្ចឹងពិភពលោកក្នុងសេចក្តីពិតមិនមែនអញ្ចឹងទេកូនដល់ពេលកូនចេះតែដើររកពីណាបង្កើតភពផែនដីអានឹងដឹងក្នុងអវិជ្ជាពិភពលោកមិនមែនអញ្ចឹងទេមិនអញ្ចឹងទេដល់ពេលកូនចេះតែយកអវិជ្ជាហ្នឹងទៅគិតរកសេចក្តីត្រូវរកមិនឃើញពុទ្ធលោកថាសេចក្តីពិតនោះឲ្យតែធម៌ផ្ទុយទាំងឡាយគឺគ្មានវែងខ្លីធំតូចមុនក្រោយបុណ្យបាបកុសលអកុសលគឺគ្មានមានក្នុងអវិជ្ជាសពថ្ងៃភ័យខ្លាចបុណ្យខ្លាចបាបភ័យបុណ្យបាបហ្នឹងបង្កើតឡើងដោយអវិជ្ជាតាមកពីយើងនៅជាមនុស្សចឹងយើងយល់ថាតកូវក៏ខិចអញចង់កើតតកូវទេបាបជ្រូកខ្លាចបាបអញចង់កើតជាជ្រូកទេដល់ពេលងាប់មនុស្សទៅវាសល់តែអញ្ចឹងតកូវស៊ីអាចអញ្ចឹងវាសบายអញ្ចឹងទៅជ្រូកវាស៊ីអញ្ចឹងទៅវាអត់មាននរណាទៅបែងចែកថាអានេះល្អអានោះក្រក់អញ្ចឹងបានខ្ញុំចេះតែនិយាយថាកុសលនិងអកុសលនឹងមានដែនចេញពីក្នុងចិត្តទេកាលណាចិត្តមនុស្សនឹងងាប់ទៅបាត់ទៅវាអត់មានណាបែងចែកទេមិនដោយលោកទេសនាឈួតសប្ងៃនេះល្ងង10គត់នេះបើទៅរៀនសាលារកតែបន្ទុកដាក់សភៅមិនកើតផងហើយមកទេសនាកុសលណាញោមគឺជាធាតុត្រូវត្រង់ឲ្យយើងកើតនៅក្នុងទីខ្ពស់ណាត្រូវត្រង់ឲ្យយើងកើតជាមនុស្សណាញោមអញចង់ឲ្យផ្ទះបែកមាត់បើផ្ទះអាពួកទេសនាប្រឡប់អញ្ចឹងបានប៉ុនណាបងប្អូនវាលែងត្រឡប់គេណាបើថាផ្ទះអញ្ចឹងទៅណាវាធ្លាក់នរកធ្លាក់តែខ្ញុំទៅបងប្អូនយកប៉ុនទៅកុំឲ្យអានឹងវាមកទេសនាលប់បងប្អូនធម៌ដែលព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងណាបងប្អូនជារឿងអស្ចារ្យដែលមនុស្សមិនងាយយល់បានទេហើយចុះបើអាចចំគួតនឹងថាគ្រាន់តែធ្វើល្អគ្រាន់តែធ្វើដាក់បាតអញ្ចេះទៅអញ្ចោះបាតទៅអញ្ចោះមានអីពិបាកយល់ហ៎នេះធម៌ដែលខ្ញុំនិយាយមិញវាពិបាកយល់អញ្ចឹងណាបងប្អូនបាក់យល់ណាស់ពីព្រោះអីពីព្រោះ
chia rương đã đăng đau vì nhiên xây mẹ đau vì nhiên đã miễn ác vì chia rương cô chẳng nghe tốt ta bong ôn lên nhà nâng trao sẵn ạ lên nhà pi mà đong pram nấc pi đong đom nấc pi đong ta 4 bong ôn ăn lên xong hối bong ôn vô ta kích rau cà bịch lên tê anh trong đăng thập bị phục lục kháng đáo mới về là mắt ta bông đây một anh và cát rồi hay ta trong khỏi ta từ mắt ta bông á ta lên ta mình lên trao là ta bông trong bà chọp nó áo ta mình lên nhà thoa tôi nó rồi phục lục không cái đây bật khơi thế rồi thoa bật khơi thế chân mắt ra xem quân lục đau ta xôm nhẹ chụp bằng áo chứ nè róm á thoa tôi thằng lại nó cứ cao đòi lẹ khăn không khu cái bao thế cả bất bị phục lục nó mình chẳng tế con vì ớt chẹt là mong ôn chẹt mình bán đôi dây muối cốt miền đấy ta bắt ta bó còn nơi ta cào cốt chi lan tới cốt đăng ta tranh bị chẹt cốt tới chăng đó bé cốt thà cốt ta đó nọ đó bé cái xua cốt thà ta cào nơi ná cốt thà ca sam sập hẻm cho nám mấy con thà ta cào nơi nọ thà chăng á bắn nó bên lán cái chi ta bị trẻ hay quạt đắng ấy quạt đắng thật từ nắng ấy quạt đắng cao nó bên nà đây là chẳng quạt đắng là tha quạt quạt mẹ làm thật từ chắc là hậu chắc bởi vì đắng ấy đó bên cái xua ta cao nơi ná có chỗ là đắng có chỗ thằng nọ vì phụ quạt đắng thay bọt trẻ quạt đắng là một quạt từ nóng khỏi non ba quạt cứ non à ban tam bất khỏi non quạt nó từ chẳng ạ chẳng quạt đắng đó cái xua ta cao nơi ná có thằng nơi nọ có thằng nơi nọ tam bất cao nơi nọ quạt tha câu nói con cả ở đây mau chiêng 30 năm mày cái tha ta cao nơi nó tại ông tha ta cao nơi nó bằng năng thơ mai tha tam kê nó bực tha chân đặt quạt làm cái bà hòn mà đón đặt làm bà hòn làm cái bà hòn quạt khơi play quạt cào màu trong con mà đó bên quạt chẹt là không các bà mang cái xua ta cao nơi na dây nó cao nơi nó lên tha nơi nó hết chán các bà đó bé các bà nó bị kết hàng chân với ắt đăng ngô bằng vốn nơi ta rương môn khói với anh clay nó nơi ta trống nó chân ban và bút lục rạp tha rương bị phục lục nâng mạch nông á chăm đào trạc đăng sân đâu chăm đăng chăm ban cả bà ho làm chi tới bạn đăng công á chọn đăng là lời đăng bản cầu đôi mà nước vạc hay chọn đăng bò lời đăng bản bị phục lục không sẽ đây bất mền chẳng hay con anh đăng bị phục lục đòi rước cô cứ ạ với chia hay con anh vô ạ với chia năng là tự kết sẽ đây bất không thoa mà chết kết thử ấy con đòi xa bông ôn á đăng bị phục lục chẳng hay bông ôn chạp bị ạ với chia năng tới ban chỉ thư bon sang ngày nó thương chúng đó thưa tất cả này tiết tất cả nó tiết thưa đó mai kê mãi thưa đó thưa ở lôi lá thưa chào thằng nhiều mà bao ở tới cả bất đã bật lô cát anh sáng được nhom chẳng mong con vậy ta cả bất đã mình ta chọn ban anh sáng ấy cái áo xi mình vang xong ngay này xi đã cái đây anh cứ xi được xi bàn bón thế nấc nông chặt hạt kê vô mà áo dương hay kinh coi chăm mưa dương á men coi chăm mưa đô vô ta bật kên và song tha và song chăn bảo anh khi lô lang ban anh lang than xua mình chẳng nghe nấc hơi hạt nia nó không prăng nè thơ từng dục từng ngày giờ mà áo dương xi tích đây xi được cái đây anh cua anh đi song về cả miền làng chẳng anh đi song mình men chạy tận na rồi bọc nhom nứng á chọn ban anh đi song thì cứ chọn ta chui kê vậy ta phải đương chui kê đó hay mình đương việc bỏ thấy một cái anh đi song nâng màu cạt máu á đó trao thông diễm khơi anh song đây nè đó khơi anh đi song đấy kể thà thương trong ta bằng cao chết thương trong ta bằng cao rụp sạch chết ban anh chết nốt kể phải dưới anh đi song với khơi anh song với tự đài bắn khăn đông à rом mà viết tờ rồi anh đi song từng song á hay dương à rom nó kết từ rương kê chết rồi mình chết hả dương à rom á đó bây giờ dương kết chẳng chết dương bôn từng song chặt dương á chạy tận na nằm bay nằm tây từng song cao anh đi song đó bây giờ anh đang về lăng anh đi song lại mà vậy à rom mà viết anh đi song dây ta từng ó kê bà đại chẳng thơ bôn chết tới bàn chết quạt áo kê nó cứ anh đi song nó rùa biết tay ai chăng á bắn vì cái miền ruộng cái miền phật ấy tới ở từ lôi rồi phải không
វាទៅជាស្អីបើសត្វកើតឡើងដោយសារការផ្គុំហ្នឹងការផ្គុំទាំងឡាយវាតតែមានដីទឹកភ្លើងខ្យល់គ្រប់គ្រាន់បានវាផ្គុំកើតវាមិនដែលផ្គុំក្នុងភ្លើងវាមិនដែលផ្គុំក្នុងផ្ទះខ្លាញ់ទេវាមានលក្ខខណ្ឌរបស់វាគ្រប់គ្រាន់ឲ្យវាកកើតជីវិតបានកកើតជីវិតបានតែកកើតបានរស់បានកើតក្នុងប្រគុណអាចស៊ីអាចកើតជាជ្រូកស៊ីអីចឹងទៅកើតបាក់សាបាសីស៊ីអីចឹងទៅសត្វណាក៏មានសុខហើយនឹងទុក្ខគ្រប់សត្វទាំងអស់មនុស្សក៏អញ្ចឹងអីក៏អញ្ចឹងហើយចង់ទៅកើតជាអីជាទៅមរាយអីទៅខ្វល់អីវាមិនមែនអញផងអញតែមកជាតិនឹងតាហួចតែពីនឹងទៅបែកធ្លាយគេទៅទៀតហើយតែគុំគ្នាកើតឡើងសត្វតែគុំគ្នាបានរស់បានតែរស់បានមានសុខមានទុក្ខមានប្រត់ប្រាស់មានគេដេញបាញ់មានគេអីធម្មតាវាចឹងសត្វវាចឹងទៅជាប់ជាពាក់អីឲ្យវាទៅចម្រាយវាទៅអីទៅវាចឹងណាហើយពួកអាចោបោកសប្ងៃនេះវាខ្លាចគេមិនចូលលុយវាខំប្រឹងទេសបោកឥឡូវចិត្តដាច់បាយកំភៃដូចអាត្រីបោអីហ្នឹងបងប្អូនរលុយបង់វត្ថុអត់ចង់បានទេអាម្ចាស់វត្ថុហ្នឹងវារលុយបង់មិនបានវាឲ្យអាត្រីបោហ្នឹងគ្រប់គ្រងទាំងមូលវត្ថុហ្នឹងណាគ្រប់គ្រងទៅចេញថ្លៃភ្លើងទៅចេញថ្លៃបុកកលឹកទៅហើយបង់ពុនគេផងឥឡូវជាពាក់ពុនគេប្រហែល3លានពួកវត្ថុឯកជនណោះគេឲ្យបង់ពុន3លានរៀលមួយឆ្នាំអាត្រីបករលុយបង់អត់បានទេរលុយបង់ថ្លៃភ្លើងក៏មិនបានរលុយឲ្យបុកកលឹកហ្នឹងក៏មិនបានពីព្រោះម្ចាស់វត្ថុហ្នឹងវារត់អត់រួចវាបកគលឲ្យអាត្រីបកទាំងអស់ទៅទាំងថ្លៃភ្លើងទាំងថ្លៃបុកកលឹកទៅដល់ពេលខ្ញុំនេះវាវាយពេកតែត្រីបកហ្នឹងវារលុយអត់បានវាថាការពីមុនណាវាធ្វើប្រាក់ថ្មមួយលក់អស់ដើមតែ500លក់បាន3000ឥឡូវធ្វើមកលក់វាមិនដាច់សោះនេះវាក្តៅកុហលកាហាយខ្ញុំថារឿងធម្មតាតាហ្នឹងតែយើងនិយាយការពិតដាច់លៀបគេក្តៅចុងហើយរឿងធម្មតាតាម្ដងនេះណាបងប្អូនប្រយុទ្ធយកឈ្នះយកងាប់យករស់ហ្មងគ្មានទៅសម្របសម្រួលជាមួយពួកអាថោកទៀតអស់ហ្នឹងទេសង្គមនេះបើសភាវៈល្អចាញ់សភាវៈអាក្រក់គ្រប់គ្រងទៅបើយើងឈ្នះហែងត្រូវតាលាយគ្មានប្រមោកមូលអីជាមួយគ្នាកើតទេទឹកខើញប្រេងប្រយុទ្ធទឹកចុងក្រោយហ្មងរ៉ូទីសម្រាប់មនុស្សល្អរស់ថ្ងៃហ្នឹងឥឡូវត្រឡប់មកគោលដៅវិបស្សនាតើវិបស្សនាដើម្បីអីបងប្អូនដើម្បីពាល់ពិភពលោកក្នុងសេចក្តីពិតរបស់វាពីព្រោះយើងសប្ងៃពាល់ពិភពលោកនេះគឺពាល់ដោយបាតគ្រឹះរបស់យើងគឺអវិជ្ជាបានយើងមើលឃើញក្រហមខៀវចឹងអាហ្នឹងក្រហមខៀវលឿងលឺសំឡេងហ្នឹងគេហៅភពក៏នៅក្នុងកងវានៅក្នុងបាតគ្រឹះអវិជ្ជានោះហើយគឺជាធាតុដែលយើងត្រូវកម្ចាត់បងអវិជ្ជាធ្វើម៉េចកម្ចាត់បងបានវិបស្សនាឲ្យពាល់ត្រូវសេចក្តីពិតតាមថ្នាក់ពាល់ត្រូវសិលសមាធិបញ្ញាបងប្អូនណាធម្មតាកុំសំបីថាទៅវិបស្សនាសំបីទៅរៀនក៏គេមានសិលខ្លះដែរបាត់ទូរស័ព្ទបងអូនបាត់ទូរស័ព្ទម៉ោង2ចូលដល់សាលាពេលដែលក្មួយឯងឈឺនោមត្រូវសុំគ្រូបានចេញបានអាហ្នឹងគេហៅវិន័យណាណៃគាត់មករៀនក៏មានវិន័យដែរវិបស្សនាក៏វាត្រូវមានវិន័យអាវិន័យគេហៅសិលត្រូវកាន់សិលមួយចំនួនសិលហើយបានសមាធិបានទៅលើអីបងប្អូនបានទៅលើចិត្តមិនបានទៅលើកាយទេកាយណាមានសមាធិកាយអត់មានវិញ្ញាណផងមានតែចិត្តទេមានសមាធិដល់ចិត្តមានសមាធិទៅដល់ទីជម្រៅដល់ទីបំផុតការដឹងក្នុងខ្លួនដល់ទីបំផុតតាណាគេទីបំផុតគឺកូនអាតូមអានោះទីបំផុតទៅយកដាវទៅចាក់ទៅលែងរួចហើយវាអស់សាច់គោ1គីឡូយកមកកាត់ជា2កន្លះគីឡូកាត់ជា2ខាំកន្លះកាត់ជា2កាត់ទៅដល់កូនអាតូមជាធាតុល្អិតតូចចុងក្រោយបំផុតទៅទៀតលែងបានថ្នាក់ពាល់ត្រូវមិនថ្នាក់ឆ្លោះមើលទេណាដូចអ្នកវិទ្យាសាស្ត្រឆ្លោះមើលកូនអាតូមនឹងវាវិលមិនតែនោះគឺសតិដឹងពាល់ត្រូវអាតូមដែលជាធាតុល្អិតតូចចុងក្រោយទៅមុខទៀតមិនបានពេលនោះអ្នកនឹងដឹងពិភពលោកផ្សេងទាំងអស់
ត្រាស់ដឹងអស់អញអស់អវិជ្ជាដូចមកដាច់តែហៅថាចិត្តមានសមាធិបងប្អូនអ្នកខ្លះមិនយល់ជួនកាលអ្នកវិបស្សនាផងចិត្តយើងណាបងប្អូនដូចកបីព្រៃយើងចុះកបីព្រៃឬក៏តម្រៃព្រៃយើងចុះចិត្តមានសមាធិបងប្អូនដូចកបីព្រៃឬតម្រៃដែលគេផ្សាំងបានគេផ្សាំងបានបងប្អូនមិនមែនថាពេលយើងអង្គុយបានមានសមាធិណាមិនមែនចឹងណាអ្នកខ្លះពេលអង្គុយថ្មិចហ្នឹងមានសមាធិដល់ពេលគេមកហៅបាច់ចឹងភ្ញាក់ឡើងដឹងខ្លួនឡើងអូដាច់សមាធិអញបាត់ដែរសមាធិគឺជាចិត្តដែលហាត់បានចិត្តដែលហាត់បានបងប្អូនយល់អត់ចិត្តដែលហាត់បានតម្រៃដែលនៅក្នុងព្រៃគឺជាចិត្តដែលមិនទាន់មានសមាធិមិនទាន់ហាត់បានកាលណាយើងបង្ហាត់ចិត្តបានបង្ហាត់តម្រៃនឹងបានបងប្អូនវាយតម្រៃនឹងឲ្យទៅនៅក្នុងព្រៃវិញវាមិនទៅទេវាមិនទៅទេវាមិនចេះនៅវាមិនចេះទេបងប្អូនវាមិនចេះទេចិត្តដែលមានសមាធិគឺដឹងខាងក្នុងហ្នឹងដឹងរហូតមកបងប្អូនដឹងលែងត្រឡប់មកដឹងខាងក្រៅដូចគេអញ្ចឹងវិញឲ្យដឹងរហូតបងប្អូនចិត្តមានសមាធិបានមានបញ្ញាថ្នាក់ពលត្រូវនោះបញ្ញាពលត្រូវហ្នឹងគឺការដឹងពិភពលោកក្នុងសេចក្តីពិតអ្នកខ្លះអត់យល់សមាធិហ្នឹងសិលសមាធិបញ្ញាបញ្ញាគឺការដឹងពិភពលោកថ្នាក់ពលត្រូវសមាធិគឺជាចិត្តដែលហាត់បានមិនមែនគេមកដាស់យើងអញ្ចឹងយើងដាច់សមាធិទេមិនមែនទេចិត្តដែលមានសមាធិបងប្អូនដល់ពេលយើងជ្រៅទៅបងប្អូនដើរក៏ដឹងក្នុងខ្លួនដឹងអស់ហើយព្រោះចិត្តហ្នឹងវាមានសមាធិហើយចិត្តហ្នឹងគេហាត់បានហើយដូចតម្រៃហាត់បានហើយយកវាទៅដឹងក្នុងព្រៃវាមិនចេះនៅបានទេវាអត់ចេះនៅហ្មងចិត្តដែលយើងហាត់បានហ្នឹងគឺវាមានសមាធិបានវាកើតអបញ្ញាហ្នឹងអញ្ចឹងហើយបានចិត្តព្រះអរហន្តទាំងឡាយលោកមានសមាធិលោកមិនត្រឡប់ទៅវិញទេលោកអត់មានត្រឡប់ទៅចិត្តលោកកាយៈវិញទេអត់ទេបងប្អូនអត់ទេសិលសមាធិបញ្ញាហើយចុះលោកគ្រូរបស់បងប្អូនសប្ងៃដែលបងប្អូនរៀបព្រំក្រហមឲ្យដើរនេះស្មាតោហៅអាមោកសុតមិនដឹងខ្យល់អីចាំតែធွာហ្នឹងបងប្អូនមានស្អីដូចតែយើងហ្នឹងយ៉ាប់ជាងយើងផងយើងមានចិត្តល្អចេះជួយសង្គមឯនោះចាំតែធွာបោចហ្នឹងមានស្អីហើយចេះតែរៀបព្រំក្រហមឲ្យដើរទៅបាច់ផ្កាទៅចេះទៅដឹងស្អីមនុស្សធម្មតាលើកពីធម្មតាគ្រាន់ចាំធွာហ្នឹងមានស្អីអូយគុណធម៌លោកខ្ពស់ណាស់ចេះថានឹកឃើញថាហើយមិននឹកឃើញជឿថាសាពះអ្នកអញ្ចឹងទៅបានបនសាពះរកបនខ្លួនឯងទៅមានចិត្តគោរពអីទៅទេស្ញាញ់ហ្នឹងហើយវាចំត្រូវហ៎ព្រោះវាគោកគាំងវាអត់មានអីខ្ញុំហៅខ្មោចកម្ពីផងខ្មោចនៅក្នុងកម្ពីហ្នឹងវាអានរាល់ថ្ងៃវាមិនចាំកម្ពីខ្មោចនៅក្នុងកម្ពីហ្នឹងប៉ិនសួរវាចេះធម៌អីដែរវាមិនចេះអីវាចាំតែធម៌ហ្នឹងធម៌ដល់យើងអញ្ចឹងបងប្អូនបង្រៀនអញ្ចឹងធម៌ប្រពុតលោកត្រាស់ដឹងវាល្អិតណាស់ហើយលោកយកមកបញ្យលគេឲ្យយល់គោលដៅឲ្យមនុស្សនឿយណាយក្នុងពិភពលោកកើតការធុញទ្រាន់ក្នុងពិភពលោកពលអរិយសច្ចៈទី1ត្រូវគឺទុក្ខសច្ចៈជីវិតជាទុក្ខប្រាថ្នាដើរចេញគឺវិបស្សនាហ្នឹងដើរចេញដល់ទីបំផុតអស់អញអត់មានអញណាបានទេគឺអស់អញហ្នឹងគឺកើតឡើងដោយអវិជ្ជាពិភពលោកក្នុងសេចក្តីពិតមិនមែនអញ្ចឹងទេអញ្ចឹងពេលដែលយើងទៅអង្គុយវិបស្សនាគឺយើងទៅទម្លាក់សតិដឹងឲ្យដឹងក្នុងរូបរាងកាយធម៌រកក្នុងកាយបាយរកក្នុងឆ្នាំងត្រូវមានសមាសតិដោយបដិច្ចដែលហៅថាសមាសតិទៅសួរលោកសតិដឹងត្រូវហើយអាដឹងត្រូវមិនទៅអត់ដឹងចេះតែប៉ុណ្ណឹងអាដឹងត្រូវមិនអត់ដឹងត្រូវមានន័យថាកុំដឹងខាងក្រៅកាយកុំគិតមកខាងក្រៅកាយពីព្រោះគោលដៅនៃវិបស្សនាគឺការដឹងក្នុងកាយធម៌រកក្នុងកាយតែពេលណាយើងគិតដល់ពាក្យគ្រូបង្រៀនមានន័យថាសតិដឹងកំពុងតែហោះទៅខាងក្រៅហើយគិតដល់ពាក្យគ្រូហ្នឹងគ្រូនិយាយថាម៉េចណាមុនវិបស្សនាអូបងវាសនាគាត់និយាយថាចេះអានឹងសតិដឹងទៅក្រៅកាយហើយសតិដឹងតែក្នុងកាយដើម្បីស្ទង់កូនកលាបៈក្នុងកាយ
ត្រូវមានសមាសតិការដឹងត្រូវតាអង្គុយសមាធិហើយឃើញទេវតាហើយទៅក្នុងកាយណាមានទេវតាមានអាចហ៎វាមានតែឈាមមានខ្ទុះវាអត់មានទេវតាទេអូយអញទៅសមាធិទៅវិបស្សនាអញឃើញទេពអប្សរឃើញប្រអិនអានោះឈួតហ្មងវាទៅក្រៅកាយបាត់ទៅហើយបងប្អូនចិត្តរបស់យើងពេលណាយើងហាត់បានណាវាអាចនិមិត្តអញ្ចឹងនិមិត្តបងប្អូនឧបមាថាយើងកាន់អាលឹកមួយចុះយើងមើលអាលឹកហ្នឹងណាចិត្តយើងមានសមាធិដែលយើងហាត់បានណាដែលយើងមើលដង្ហើមយូរទៅចិត្តវាមូលពេលណាយើងមើលអាលឹកអញ្ចឹងបងប្អូនយើងមើលអញ្ចឹងណាយើងបិទភ្នែកឆឹបគឺអាលឹកហ្នឹងនៅមុខយើងប៉ុណ្ណឹងសួរថាអាលឹកហ្នឹងមែនតើណាថាអត់ទេវាគឺជានិមិត្តរបស់ចិត្តដែលយើងហាត់បានណាមានន័យថាចិត្តរបស់យើងមានសមាធិគឺអញ្ចឹងសួរការពិតទេអត់ទេសួរតែគាត់ឃើញទេវតាមែនទេមិនឃើញប៉ុន្តែទេវតាក្នុងការគិតទេណាចិត្តដែលហាត់បានមានសមាធិទៅគិតអញ្ចឹងប្រពុតលោកហាត់បានច្រើនណាមុនជាមួយគ្រូគេពីដើមមកប៉ុន្តែសិតតែមកក្រៅកាយអញ្ចឹងរឿងពិតគឺមកខាងក្នុងកាយនេះហើយផ្លូវដើរទៅក្នុងកាយនោះម៉ែអាចង្អៀតដូចបងប្អូនផ្ងាកបិតឡើងអញ្ចឹងណារួចហើយបងប្អូនយកពងទាមកដាក់លើហ្នឹងចង្អៀតអញ្ចឹងមានតែមួយចំណុចទេដែលបងប្អូនអាចដាក់ពងទាហ្នឹងទៅនឹងឆ្កឹលអញ្ចឹងលៀងតែបន្តិចគឺធ្លាក់ចេះចំកន្លែងហ្នឹងបងប្អូនគឺផ្លូវលំបាកបំផុតហៅថាមជ្ឈមបដិបទាគឺសតិដឹងចូលទៅក្នុងកាយដោយគ្មានចេតនាទេណាកូនអត់មានចេតនាអ្វីទាំងអស់ហាមមានចេតនាមិនមែនដូចយើងធ្វើបុណ្យធ្វើអីមានចេតនាទៅណាណាហាមមានចេតនាពីព្រោះកូនស្ទង់ទៅក្នុងកាយដើម្បីរកសេចក្តីពិតនៅក្នុងកាយថាតើអាអញហ្នឹងដែលក្តិចទៅឈឺគេនិយាយទៅខឹងហ្នឹងវាស្អីគេទៅរកមើលវាស្ទង់ក្នុងកាយពេលណាយើងមានចេតនាភ្លាមបងប្អូនមានន័យថាចេតនារបស់យើងចិត្តរបស់យើងណាវាមានប្រតិកម្មក្នុងកាយធ្វើឲ្យដំណើរការក្នុងកាយនឹងមានការប្រែប្រួលដោយចេតនារបស់យើងស្ទង់លែងកើតដូចយើងចូលទៅផ្ទះគេលបមើលចោលអញ្ចឹងណាពេលចូលទៅកូនចូលទៅដោយដំណើរស្ងាត់មែនតើបានចោលហ្នឹងវាធ្វើដំណើរក្នុងផ្ទះរបស់វានឹងស្រួលតែកូនឯងឲ្យវាដឹងខ្លួនវាលែងធ្វើដំណើរកូនសតិដឹងក្នុងកាយហ្នឹងគឺអត់មានចេតនាអីទាំងអស់នៅសល់តែសតិដឹងនោះគឺសតិដឹងដោយគ្មានចេតនាចង់ដឹងចេតនាអីអត់ទាំងអស់គ្រាន់តែដឹងអ្នកគ្រាន់តែដឹងនិយាយពីពិបាកណាបងប្អូនថ្លឹងវាមិនត្រូវដូចយកប្រព័ន្ធទៅដាក់មុខកបាត់ចឹងដាក់វាមិនត្រូវកំពុងតែរេរកកន្លែងត្រូវហ្នឹងគឺចេតនាសុទ្ធហ្មងចេតនាសុទ្ធហ្មងកំពុងរេរកកន្លែងត្រូវហ្នឹងរេកំពុងរេរកកន្លែងត្រូវគេថាត្រូវមិននោះសង្ឧបេខាកន្លែងណាវិញឧបេខាបើឧបេខារបស់យកហើយបើឯងកំពុងរោហើយណាហ៎បើឯងមានចេតនាណាបងប្អូនណាឧបមាថារូបរាងកាយមួយវាងាប់តែវាងាប់បងប្អូនវាហើមវាស្អុយវាហើមវាស្អុយប៉ុន្តែពេលដែលមិនទាន់ហើមស្អុយហ្នឹងយើងមើលថាមិនទាន់ហើមស្អុយតាមពិតវាហើមហើយប៉ុន្តែវាតិចយើងអត់ដឹងតោះវាស្អុយខ្លាំងមែនតើបានយើងដឹងអញ្ចឹងយើងចង់ដឹងដំណើរការហើមស្អុយក្នុងកាយហ្នឹងវាយ៉ាងម៉េចយើងលូកចិត្តយើងទៅសតិដឹងលូកទៅក្នុងកាយឲ្យដឹងថាអាហើមមកលួយហ្នឹងវាយ៉ាងម៉េចកូនកលាបៈនឹងវាធ្វើការម៉េចដល់ពេលបងប្អូនលូកទៅបងប្អូនលូកដោយចេតនាអាកូនកលាបៈហ្នឹងដែលវាហើមវាស្អុយវាលួយហ្នឹងវាអត់ធ្វើដំណើរតាមដំណើររបស់វាទេដោយចិត្តរបស់យើងវាមានអត្តពលទៅលើកាយទៅលើដំណើរការកូនកលាបៈរកសេចក្តីពិតអត់ឃើញយល់អត់កន្លែងហ្នឹងវាល្អិតចឹងបងប្អូនវាល្អិតចឹងហើយបងប្អូននឹងដឹងដោយខ្លួនឯងថាឧបេខាចិត្តមានតែដឹងនោះយ៉ាងម៉េចរាវទៅបងប្អូនរាវទៅរាវចុះរាវឡើងគង់តែមានខណៈណាមួយបងប្អូននឹងដឹងថាដែលហៅថាឧបេខាចិត្តនោះមានតែសតិដឹងគឺអញ្ចឹង
បងប្អូននឹងស្ទង់ចិត្តនឹងដឹងហើយបងប្អូនចំណាំវាពីព្រោះកាលណាសតិដឹងរបស់បងប្អូនពិតជាដឹងពិតប្រកបមែនអត់មានចេតនាក្នុងនឹងនិយាយពីបងប្អូនដឹងដំណើរការក្នុងកាយនឹងហ្មងដឹងមកផ្លែតដឹងថែមមិនដល់មួយវិនាទីផងគ្រាន់ដឹងព្រាមបងប្អូនរៀងដឹងថាដឹងព្រាមចេតនាមកវិញទៅដែរចេតនាមកវិញទៅដែរពេលនឹងនឹកឃើញគ្រាន់តែសម្គាល់ដឹងថាអញដឹងណាឧបេក្ខាចិត្តមិនរាវទៀតរាវសិតអត់ឃើញដល់ពេលរាវមានពេលមួយបងប្អូនផ្លេចចំទៀតណាយូរទៅកាន់តែនឹងទៅបងប្អូននឹងទៅបងប្អូនណាក្នុងរូបរាងកាយរបស់យើងអត់មានអញទេអត់មានព្រលឹងណាអញហ្នឹងគឺព្រលឹងណាអត់អញនឹងហើយដែលប្រពន្ធលោកអនត្តាកូនអត់មានព្រលឹងហោះទៅនេះហោះទៅនោះទេអត់មានទេមានតែនាមនិងរូបនាមគឺធម្មពលចេញមកពីរូបគឺបេះដូងរូបរាងកាយរូបហើយនឹងធម្មពលចេញមកពីបេះដូងហៅថាហត្ថយវត្ថុគឺជាធាតុដឹងតែពីរហ្នឹងក្នុងកាយក្នុងជីវិតរបស់យើងអត់មានព្រលឹងទេមានតែរូបហើយនឹងធម្មពលហើយធម្មពលនៅជាប់រូបនៅជាប់មានន័យថានៅអាស្រ័យដូចដាត់ភ្លើងនៅអាស្រ័យអូសតែអូសវាអស់ធាតុរហូតមកវាដាត់ភ្លើងអលត់គេអត់អាចកាត់យកកត្រៃទៅកាត់ដាត់ភ្លើងបានទេអត់អាចយកកត្រៃទៅកាត់ដាត់ភ្លើងឲ្យដើរទៅបានទេត្រូវយកកតុយអូសទៅអត់អាចយកចិត្តរបស់យើងទៅណាបានទេត្រូវយករូបយើងទៅផងពួករូបរបស់យើងហ្នឹងវាដឹងដោយសារមានបេះដូងច្បាច់ទេហត្ថយវត្ថុច្បាច់មកចេញចិត្តចឹងមិនដឹងហើយចិត្តហ្នឹងវានៅជាប់នឹងបេះដូងដល់ពេលបេះដូងនេះវាស្ថិតនៅក្រោមច្បាប់ធម្មជាតិអនិច្ចំទុក្ខអនត្តាវាប្រែប្រួលទៅវាបែកវាធ្លាយវាអិចហ្សូវាអស់ធាតុធំអាចិត្តហ្នឹងក៏វាលត់ផ្លឹបចឹងទៅអាលត់ដូចភ្លើងជាក្រានយើងអស់ទៅជាផេះហ្នឹងអិចហ្សូវាអស់ទៅជាផេះវាអស់ភ្លុកយុគីដល់ពេលចឹងចិត្តក៏លត់ផ្លឹបចឹងដំណើរជីវិតរបស់មានតែប៉ុណ្្នឹងបងប្អូនហើយហេតុអីបានចិត្តហ្នឹងវាមិនឆ្អែតបងប្អូនចាណាមើលឆ្អែតមិនបានព្រោះវាអត់ដែរបានស៊ីអត់ចិត្តចង់ស្ទាបស្រីចិត្តចង់ស្ទាបស្រីចិត្តជាធាតុដឹងកាយជាធាតុមិនដឹងកាយធាតុដឹងនេះប៉ុន្តែសារដឹងហ្នឹងដោយសារមានចិត្តនៅក្នុងហ្នឹងចិត្តវាសាយភ្លាយមកដោយអគិសនីអញ្ចឹងណាចិត្តប៉ះរបស់មិនបានទេចិត្តប៉ះរបស់អត់បានទេមានតែរូបទេដែលប៉ះរបស់បានរូបដូចដៃប៉ះរូបបានចិត្តវាប៉ះរូបអត់បានទេពលឺឯងចិត្តបងប្អូនយកពលឺទៅវាយស្អីបានពលឺវាយអត់បានទេហើយអាពលឺវាយមិនបានហ្នឹងគឺធម្មពលផ្លូវចិត្តហ្នឹងចង់ប៉ះរូបចង់អែលស្អីហើយអែលអត់បានហើយខ្ចីដៃទៅអែលហើយដៃហ្នឹងធាតុមិនដឹងដៃទៅទេដៃអត់ដឹងទេចិត្តដឹងដល់ពេលអាដឹងនេះវាប៉ះគេមិនបានវាទៅចូលរូបឧទាហរណ៍អញ្ចឹងណាទៅចូលរូបដើម្បីប៉ះហើយដល់ពេលប៉ះហ្នឹងប៉ះរូបតារូបអាធិតមិនដឹងប៉ះរូបដល់ពេលអាដឹងវាស្មានតែវាបានប៉ះអញ្ចឹងហើយបានវាមិនដែរឆ្អែតសោះហើយប៉ះហើយចាំប៉ះទៀតប៉ះហើយចាំប៉ះមិនដែរបានស៊ីផងហ្នឹងស៊ីទៅលើកាយតាវាពេញឯកាយណាចិត្តមានបានស៊ីណាវាឃ្លានរហូតឃ្លានចុងរហូតធម្មជាតិរបស់ចិត្តចឹងហ្មងហើយស៊ីមិនបានទៅស្ទាបស្រីស្ទាបមិនបានចិត្តវាប្រើកាយទៅស្ទាបហើយកាយជាធាតុមិនដឹងស្ទាបខ្ចីគេទៅស្ទាបចឹងហើយបានស្ទាបហើយស្ទាបទៀតស្ទាបហើយស្ទាបទៀតវាមិនឆ្អែតវាមិនឆ្អន់ព្រោះវាមិនដែរបានប៉ះវាអត់ដែលចិត្តឯណាទៅប៉ះកាយបានចិត្តអត់មានប៉ះរូបបានទេចិត្តមានដែរធម្មពលគ្នាវាប៉ះបានយល់អត់កន្លែងហ្នឹងយល់បាក់យល់ចឹងណាបងប្អូនប៉ិនបើគិតមួយមិនបាក់យល់ទេហេតុអីបានជាតណ្ហាក្នុងផ្លូវចិត្តហ្នឹងវាមិនឆ្អែតមិនឆ្អន់មិនដែរបានស៊ីម្ដងហងអញចង់ប៉ះស្រីប៉ះវាមិនកើតដូចដាត់ភ្លើងចឹងដូចពលឺភ្លើងពើចឹងប៉ះស្រីចឹងប៉ះវាមិនបានដល់ចឹងចូលក្នុងដៃទៅប៉ះអាដៃនេះដូចគល់ឈើជារបស់មិនដឹងដល់ពេលអញ្ចឹងវាប៉ះចឹងវាស្មានថាវាបានហើយប៉ុន្តែវាមានឆ្អែតណាមានឆ្អែតអីណាបើវាអារបស់ដែលឃ្លានហ្នឹងជារបស់ប៉ះគេមិនបានប៉ះរូបមិនបានដល់អារបស់ដែលប៉ះបានជារបស់មិនដឹងអញ្ចឹងបានវាមិនឆ្អែតវាមិនឆ្អល់សោះទៅក្នុងកាយយូរយល់ក្នុងកាយហ្នឹងទៅយូរយល់វិបស្សនាទៅយូរយល់ដល់អញ្ចឹងបងប្អូនឃើញពិភពលោកឃើញគេធ្វើបន់ទៅនេះទៅនោះនឹងនិយាយថាម៉េចបងប្អូនម៉ែគេម៉ែយើងនិយាយអត់ស្ដាប់ហ្មង
គូថាដឹងពិភពលោកក្នុងអវិជ្ជានឹងហើយរស់នៅក្នុងចឹងទៅតំបងទាំងវាយទៅចឹងបានខ្ញុំថាចំណេះដឹងដំបងដៃបំផុតនៃមនុស្សគឺការដឹងតែពិភពលោកដេកមានន័យថាពិភពលោកមួយឈួតទៅវាទៅតំបងទាំងវាយទៅយើងភ្ញាក់តែឯងចឹងឡប់ចឹងវាដឹងនិយាយថាម៉េចបងធម៌ហ្នឹងវាត្រូវការបញ្ញាណាស់បងប្អូនអញ្ចឹងបានប្រពុតគេហៅអ្នកត្រាស់ដឹងហ្នឹងបញ្ញាណាស់ហើយចុះបើមនុស្សល្ងងយ៉ាងហ្នឹងច្រើនណាទៅរកបញ្ញាណាអញ្ចឹងវាទៅហ្មងតើធ្វើបន់ហ្នឹងទៅបានបន់ហ្នឹងទៅបងប្អូនត្រូវដឹងថាកាយប្រឡាក់កាយរូបប្រឡាក់រូបសូម្បីតែខ្យល់នេះបងប្អូនដែលយើងចាប់មិនបាននេះប៉ុន្តែវាមានរូបវាមានន័យថាវាមានកូនអាតូមពេលណាយើងយកមកច្រកដបខ្យល់យកទៅប្រកកវាកកបងប្អូនមានន័យថាវាមានរូបទោះបីខ្យល់ហ្នឹងក៏រូបដែរគាត់តែយើងមើលមិនឃើញតែវាមានកូនអាតូមស្ទាបទៅប៉ះឃើញទេអាហ្នឹងគេហៅរូបពិភពលោកមានពីរហ្នឹងឯងមានតែរូបហើយនឹងធម្មពលដែលនៅអាស្រ័យនឹងរូបនាមរូបគឺជីវិតហ្នឹងនាមហើយនឹងរូបអត់មានព្រលឹងទេបើមានព្រលឹងហៅអត្តាបាត់អនត្តារូបប្រឡាក់រូបចិត្តប្រឡាក់ចិត្តបងប្អូនចិត្តប្រឡាក់ចិត្តប្រឡាក់គ្នាវារូបបងប្អូនណាកូនអាតូមថៃបិទទៅហៅថាឈ្មោះរូបដូចគ្នាកូនអាតូមដូចគ្នាប៉ុន្តែកូនអាតូមដែកខុសពីកូនអាតូមស្ពាន់កូនអាតូមស្ពាន់ខុសពីកូនអាតូមអាលុយមីញ៉ូមកូនអាតូមអាលុយមីញ៉ូមខុសពីកូនអាតូមដីវាខុសគ្នាណារូបដូចគ្នាមែនប៉ុន្តែវាមានប្រភេទរបស់វាផ្សេងគ្នាដែរបើសិនណាជារូបមានប្រភេទផ្សេងគ្នាធម្មពលដែលនៅជាប់នឹងកូនអាតូមក៏មានប្រភេទផ្សេងគ្នាដែរបងប្អូនមើលអណ្ដាតភ្លើងផ្សេងទៅពលឺចេញពីពិលផ្សេងទៅអណ្ដាតភ្លើងក៏ប្រភេទធម្មពលដែរណាដល់ពេលពលឺភ្លើងចេញពីពិលទៅឃើញវាផ្សេងគ្នាដែរប៉ុន្តែវាប្រភេទធម្មពលអានោះប៉ះគ្នាបានណាអានោះវាផ្សេងគ្នាបានណារូបប្រឡាក់រូបយើងស៊ីបាយស៊ីអីទៅប្រឡាក់ពវៀនយើងណាយើងផឹកស្រាទៅប៉ះពវៀនប៉ះអីយើងរូបប្រឡាក់រូបដល់ពេលចិត្តប្រឡាក់អីបងប្អូនចិត្តប្រឡាក់ធម្មពលគ្នាវានោះគិតយើងគិតទៅពេលយើងគិតទៅទិញមកពីផ្សារមានរូប memory យើងទិញមកផ្សារមានរូបហើយនឹងមានធម្មពលបងប្អូនមិនអាចយកដីទៅជ្រក់ក្នុង memory បានទេបើប្រឡាក់ខាងក្រៅប៉ុន្តែបងប្អូនអាចយកទិន្នន័យបងប្អូនថតជាបទចម្រៀងថតទៅអីទៅប្រឡាក់រូបទៅប្រឡាក់ធម្មពលប្រឡាក់ធម្មពលបើមិនប្រឡាក់ធម្មពលវាមិនមែនចេញមកឲ្យយើងមើលឃើញជារូបហ្នឹងទេវាប្រឡាក់គ្នាវាណារូបប្រឡាក់រូបធម្មពលប្រឡាក់ធម្មពលទិញមកពីផ្សារ memory របស់វាគឺតទេគឺលោកកតរៈចិត្ត blank តទេប្រពុតលោកឲ្យទៅ delete ហ្នឹងទៅលុបអាទិន្នន័យនោះទៅលុបអាយើងខឹងយើងស្រឡាញ់យើងស្អប់អាចេតនាទាំងអស់បង្កជាសង្ខារទៅលុបអស់ទៅលុបអានោះអស់បានចិត្តរបស់យើងតទេដូច memory ទិញមកពីផ្សារគេហៅថាលោកកតរៈចិត្តយើងចិត្តប្រឡាក់គេហៅលោកីយៈចិត្តវិបស្សនាដើម្បីឲ្យចិត្តរបស់យើងទៅដល់លោកកតរៈចិត្តរូបប្រឡាក់រូបធម្មពលប្រឡាក់ធម្មពលឧបមាថាបងប្អូនយកកែវមួយទៅបោកផឹងដីកែវបែកជាធម្មជាតិប៉ុន្តែมันអាចកំទេចបំបែងកែវនឹងបាត់ពីផែនដីទេអត់អាចទេរូបវាខ្ទេចពីមួយវាប្រែទៅមួយវាខ្ទេចពីមួយវាប្រែទៅមួយវាមិនអាចបាត់ទេគ្រាន់តែវាប្រែរូបហើយយកកែវទៅបោកផឹងវាបាត់ហើយកែវតែវានៅបំបែងកែវដូចគ្នាកំហឹងពេលដែលយើងខឹងពេលយើងចប់ទៅយើងថាចប់ប៉ុន្តែធម្មពលអាយើងខឹងនោះវានៅដេកក្នុងធម្មពលផ្លូវចិត្តប្រឡាក់ផ្លូវចិត្តប្រឡាក់រូបប្រឡាក់រូបធម្មពលប្រឡាក់ធម្មពលយើងគិតអីប្រឡាក់នឹងយើងគិតអីប្រឡាក់នឹងយើងគិតអីប្រឡាក់នឹងពពុតលោករាប់ទៅមាន49 89ប្រឡាក់អញ្ចឹងហើយបានពពុតលោកប្រាប់ថាចិត្តមាន89ដួងមានន័យថាមួយដួងហ្នឹងប្រឡាក់គ្រឿងរបស់វាផ្សេងគ្នាប្រឡាក់រឿងល្អអញ្ចឹងទៅថាល្អចាស់ចិត្តនឹងសបោចិត្តស្រឡាញ់ផ្សេងបងប្អូនស្អប់ផ្សេងកើតទុកផ្សេងមួយដួងវាមានប្រឡាក់របស់វាបានប្រតិកម្មផ្លូវចិត្តនឹងទៅជាស្អប់ទៅជាស្រឡាញ់ទៅជាខឹងទៅជាកើតទុកទៅជាមួម៉ៅទៅជាសោកសង្រេងខុសគ្នាតិចជួនកាលយើងសម្គាល់អត់បានផងយើងសម្គាល់ដូចពណ៌អញ្ចឹងយើងសម្គាល់ថាក្រហមខ្មៅសលឿងខៀវអញថា20ពណ៌ចុះ
តែតាមពិតគេមាន10000សែនពណ៌ល្អិតយើងមើលអត់ដឹងវាអត់ដឹងខុសគ្នាហើយយើងគេថាកើតទុកមកចិត្តដល់ពេលក្រៀមក្រំតែអញដូចក្រៀមក្រំហើយកើតទុកស្តៀងគ្នាបីទេក្រៀមក្រំមួយទៀតកើតទុកមួយផ្សេងទៀតសបាយរំភើបមកប្រតិកម្មហ្នឹងគេហៅមកដួងហេតុអីបានវាចេញជាមកដួងអញ្ចឹងពីព្រោះគ្រឿងប្រឡាក់របស់វាផ្សេងគ្នាដូចទឹកអញ្ចឹងចិត្តគឺដូចទឹកអញ្ចឹងចិត្តទេលោកកតរៈចិត្តដាក់ប៊ីចេងរសជាតិវាផ្សេងដាក់អំបិលរសជាតិវាផ្សឹងដាក់ស្កររសជាតិវាផ្សឹងដាក់ស្ករត្នោតរសជាតិវាផ្សឹងសរុបទៅគឺ89ចិត្តផ្សេងគ្នាតែជួនកាលយើងអត់ដឹងទេដឹងតែស្រឡាញ់ស្អប់ខឹងអីតែប៉ុណ្ណឹងយើងអត់ដឹងទេប៉ុន្តែបើប្រពុតលោកទៅលោកថាមានគ្រឿងប្រឡាក់ចិត្ត89អញ្ចឹងបានចិត្តនឹងคล้ายទៅជា89ដួង89ដួងមានចិត្ត89ប្រភេទមានស្រឡាញ់មានស្អប់មានខឹងមានមកពីអាសវៈកិលេសដូចយើងដាក់អំបិលចូលយើងដាក់ស្ករចូលអញ្ចឹងមានអាសវៈកិលេសប្រឡាក់ចិត្តនឹង89ប្រភេទធ្វើឲ្យចិត្តតែមួយនឹងប្រែទៅជា89ប្រភេទមួយប្រភេទហៅថាមួយដួងពេលយើងវិបស្សនាបងប្អូនដបងដៃបំផុតផ្លូវវិបស្សនាគឺមើលសតិមើលនេះមើលដង្ហើមនេះមើលគឺហាមទៅជាមួយនឹងចេតនាអត់មានប្រឹងទេណាទី1កុំប្រឹងធ្វើដង្ហើមណាឥឡូវចូលដល់បច្ចេកទេសវិបស្សនាគោលដៅនៃវិបស្សនាគឺទៅឲ្យដឹងពិភពលោកហ្នឹងថាតើមិនធွာរក្នុងកាយសតិដឹងត្រូវនៅតែក្នុងកាយទៅឲ្យឃើញពិភពលោកមិនឲ្យអស់អញគោលដៅចុងក្រោយបំផុតតថាគតនាំទៅរកអស់អញផុតងាប់គឺអស់អាកបាញ់ណាអស់អាមុខងាប់អស់លិញអស់អាមុខងាប់ហើយនៅសល់តែធម្មជាតិអត់មាននេះមានតែរូបហើយនឹងនាមតែប៉ុណ្ណឹងអស់មានអញហ្មងចឹងមកគេសួរប្រពុតលោកថាស្លាប់ហើយកើតមកវិញគេយកចិត្តគេមកថ្លឹងតថាគតឆ្លើយតែម៉េចបើតថាគតអស់អញហ្នឹងស្លាប់មិនទៅគេហៅបែកធ្លាយខណ្ឌណានៅពៀននៅរស់មានន័យថាអស់អញក្តិចលែងឈឺតែលែងឈឺបើអស់អញមានងាប់ឯណាមានតែបែកធ្លាយខណ្ឌមានងាប់ឯណាបើវាអត់ឈឺប៉ុណ្នេះដល់ថ្ងៃបែកធ្លាយគាត់ដឹងថាអូបែកធ្លាយតែប៉ុណ្ណាអត់មានឈឺបងកុំយកលោកីយៈចិត្តយើងទៅថ្លឹងឥឡូវគោលដៅឥឡូវបច្ចេកទេសដើម្បីនាំទៅដល់គោលដៅដបងដៃត្រូវយកសតិដឹងសតិហ្នឹងគឺគិតណាមកខ្យល់ដង្ហើមបើដង្ហើមហ្នឹងចេញពីរឲ្យដឹងថាពីរអាខ្លះតាំងច្រមុះចេញខ្ញុំជាហៀងហ្នឹងអញ្ចឹងណាចង់ចេញមកជាហៀងក៏ដោយចង់ចេញពីរក៏ដោយមិនសំខាន់បើវាចេញពីរឲ្យដឹងថាចេញពីរចេញក៏ដឹងចូលក៏ដឹងគេប្រាប់នេះលេងចេញក៏ដឹងចូលក៏ដឹងយួនយកដីក៏ដឹងយួនចេញទៅវិញក៏ដឹងអាណាក៏យកអីក៏ដឹងប៉ុណ្ណឹងអស់អាលេងហើយអស់អាលេងក៏ដឹងថាអស់អាលេងអញ្ចឹងទៅហិនហើយក៏ដឹងថាអស់ហើយអញ្ចឹងទៅខ្ញុំចេះនិយាយលេងណាបច្ចេកទេសរបស់គេគឺយើងបិទភ្នែកហើយយើងស្ទង់សតិដឹងរបស់យើងនឹងគឺថាការគិតរបស់យើងមកតែតនឹងណាប៉ុន្តែត្រូវគិតដោយខ្លួនយើងឲ្យគិតខ្លួនយើងឲ្យច្បាស់ទី1តើយើងផ្ចង់អត់ផ្ចង់ណាបើយើងផ្ចង់ត្រូវទេផ្ចង់ដូចឆ្មាមួយវាលោតចាប់កដោអញ្ចឹងណាឆ្មាវាលោតចាប់កដោវាមើលកដោវាផ្ចង់អញ្ចឹងអានឹងចិត្តមានចេតនាខុសផ្លូវទៅគឺឧបេក្ខាណាអញ្ចឹងតែពេលណាចេតនាផ្ចង់មកទៅនឹងចេតនាផ្ចង់មកនឹងគឺខុសដូចឆ្មាចាប់កដោអញ្ចឹងវាខូចវាលោតអញ្ចឹងរហូតលោតមុននឹងវារហូតលោតគឺវាមានចេតនាថាចាប់ឲ្យបានអានឹងចិត្តមានសមាធិដែរប៉ុន្តែមិនមែនសមាធិត្រូវទេណាសមាធិត្រូវគឺឧបេក្ខាពិបាកផ្លូវទៅនឹងកុំឲ្យត្រាស់គ្រប់គ្នាហើយបើវាពិបាកអញ្ចឹងបានខ្ញុំឃើញយាយទៅអង្គុយគាត់ថ្វាយអង្គមអញ្ចឹងដាក់កៅអៅសអញ្ចឹងថាយាយគ្មានបានទេពីព្រោះតាក់ទងជាមួយនឹងភាពឆ្លាតស្មាតទោសវិបស្សនាក្នុងបន្ទប់ស្រាតខោទេឯងនោះបានវាឆ្លាស់ស្រួលអង្គុយសាក់ខោលីងបាសនាហ្នឹងហើយគាត់នឹងឃើញថាវាកកំឡាញ់បងកមាសចង់ស្ពះថាអូតទេសតហ្នឹងវាតាក់ទងជាមួយនឹងប្រពៃណីជំនឿការពិតតាក់ទងតែជាមួយបច្ចេកទេសអត់ហ្នឹងដល់ពេលយើងក្នុងបន្ទប់វាស្អុះវាស្អាប់ពីព្រោះគេឲ្យបើកម៉ាស៊ីនជែកហ្នឹងវាបាក់ស្ទង់វាខ្យល់វាអីមកអញ្ចឹងណាដល់ពេលអញ្ចឹងវារៀបបែកញើសដល់បែកញើសវាញ៉ៃពេកស្រាតប្រោយអង្គុយនឹងស្រួលជាងគេបំផុតគឺស្រាតនឹងត្មងហើយយាយគាត់ឃើញបើបើកគ្នាមកឃើញយើងស្រាតអូយធွာអីស្រាតអញ្ចឹងងាប់ហើយមាននឹងនិយាយថាម៉េចបងប្អូនអាបច្ចេកទេសសុទ្ធហ្មងបងប្អូនជួបគាត់វាស្
ធម្មតាវាគ្មានខ្យល់បក់អីកាន់តែស្រួលស្ទង់ក្នុងកាយណាដល់ពេលខ្យល់បក់ខ្យល់អីមកអញ្ចឹងបើកសិនតិចបើកអីអញ្ចឹងអាអស់ហ្នឹងវារំខានយើងច្រឡំស្មានថាអាហ្នឹងវានៅលើកាយតែតាមពិតមកវាខាងក្រៅវាពិបាកអញ្ចឹងអញ្ចឹងបានខ្ញុំឃើញលោកខ្លះលោកទៅសមាធិនៅកណ្ដាលទឹកអញថាអាចទឹកវាហូរចុះឡើងមានបានសមាធិស្អីគេឲ្យរកកន្លែងស្ងាត់លបល់លយោអាហ្នឹងបោកបានយាយសមាធិនៅលើដុំថ្មខ្យល់ល្វិចមកធ្វើឲ្យកើតបោកសុតអានេះសមាធិស្អីស្អីមកឲ្យគេថតបានអញ្ចឹងមានតែមិនភ្នែកឲ្យគេថតឥឡូវនិយាយពីបច្ចេកទេសដាក់សតិដឹងហ្នឹងណាមកចុងច្រមុះនេះចុងហ្នឹងបងប្អូនមកដល់កន្លែងហ្នឹងទៅហ្នឹងមាត់ដង្ហើមតែមកគេមកឲ្យនិយាយផងកាពិតទៅគេឲ្យទៅសាលាតែខ្ញុំនិយាយដាក់សតិដឹងមកកន្លែងហ្នឹងគឺកន្លែងហ្នឹងដូចអង្គុយចាំមើលដង្ហើមអញ្ចឹងប៉ុន្តែទី1ធ្វើអត់បានទៀតដង្ហើមត្រូវតែជាដង្ហើមធម្មជាតិណាកុំធ្វើតិចរមឃើញគាត់ថាអានឹងចេតនាណាចេតនាគឺថារាងកាយប្រឡែងវាឲ្យ flow តាមធម្មជាតិទៅទេតែមកឲ្យវាមកតាមធម្មជាតិប៉ុន្តែបើវាអត់ឃើញសោះសតិដឹងរបស់យើងវាអត់ទាន់មុតទេបងប្អូនអត់ឃើញសោះអត់ឃើញវាអត់ឃើញដង្ហើមយើងអាចដកខ្លាំង3 4 5ដង្ហើមណាឲ្យដឹងអូពិតជាមានផ្លូវដង្ហើមដើរមែនក្តៅទៅនេះក្តៅចេញមកក្តៅចូលទៅវិញយ៉ាងតិចចេញមកក្តៅចូលទៅវិញយ៉ាងតិចអូយដឹងហ่ะប្រឡែងវាទៅតាមដំណើររួចហើយអង្គុយចាំទៀតអង្គុយចាំទៅនឹងមិនងាយអង្គុយចាំទេបងប្អូនអង្គុយគិតភ្លាមនឹកទៅផ្ទះនឹកទៅនេះនឹកទៅនោះនឹកទៅនេះចិត្តព្រៃតម្រៃដែលមិនទាន់បានវឹកហាត់អូគិតថាជួនកាលបងប្អូនណាទៅគេហៅដើរទេចិត្តហ្នឹងវាអត់នៅកន្លែងហ្នឹងខាងអង្គុយឡើយហ្នឹងមកដាក់ក្តិតអង្គុយចាំមើលដង្ហើមឡើយហ្នឹងកុំគាត់ហ្នឹងគ្រាន់តែនិយាយតែគិតតែផុតតែប៉ុណ្ណឹងទៅបាត់ហើយទៅបាត់ជួនកាលមិនតិចជាកន្លះម៉ោងអាកន្លះ1ម៉ោងទៅបាត់ចិត្តទៅនេះនោះភ្លេចខ្លួនភ្លេចថាមើលទៅហ្នឹងតោះតែក្បាយជួងពឹងជួយម្លាយអញ1ម៉ោងមិញហ្នឹងដើរទេសសុតតែគ្មានមកទេអញ្ចឹងមានអញ្ចឹងប៉ុន្តែបច្ចេកទេសរបស់គេប្រាប់ថាកុំឲ្យខឹងខ្លួនយើងពីព្រោះខឹងមួម៉ៅហ្នឹងធ្វើឲ្យចិត្តយើងបាត់លំនឹងមានចេតនាទៀតណាមួម៉ៅគ្រាន់តែអញ្ចឹងយើងធម្មតានិស័យរបស់យើងដែលយើងសន្សំមកយូរចិត្តយើងវាមិនសូវស្ងប់អញ្ចឹងគ្រាន់តែទទួលដឹងផ្លូវទាំងស្រុងគឺទទួលដឹងអត់ក៏ទៅទៀតទៅអង្គុយទៅនឹងមកទៀតទៅបាសនាជាបងប្អូនពិបាកពេកដូចថាវាស្ទង់តាមចិត្តស្មើគឺវាអត់បានបងប្អូនផ្ចង់ដែរខ្ញុំជួបការផ្ចង់ណាខ្ញុំផ្ចង់ហ្មងតាំងចិត្តថាអញដាក់ចិត្តនៅកន្លែងដាក់គិតនៅកន្លែងហ្នឹងហ្មងគិតអញដាក់គិតហ្មងគិតដល់យូរឃើញមិនបងផ្ចង់ខ្ញុំផ្ចង់យូរដែរគិតចាប់ឃើញដង្ហើមដឹងសិលមកតិចដឹងម្ដងអូដង្ហើមដឹងអញ្ចឹងដឹងរៀងអញ្ចឹងរៀងលហើយបន្តិចមកចេះក្តៅចូលទៅវិញចាំឲ្យអញ្ចឹងហើយដល់ដឹងដល់ពេលអញ្ចឹងចាប់ដើមលែងទៅរកធម្មតាវិញដល់លែងធម្មតាយូរដឹង1ដឹង2ដឹង3ដឹង4ដឹងយូរដឹងច្រើនកបីព្រៃចាប់ដើមហាត់កូនសិស្សភាកច្រើនអត់យល់បច្ចេកទេសហ្នឹងគេឲ្យយើងអង្គុយបងប្អូនទៅសាលាវិបស្សនាមួយថ្ងៃដូចជា10ម៉ោងនឹង2ទៅ10ម៉ោងហ្នឹង1ម៉ោងគេវាយជួងម្ដងចិត្តរបស់យើងបងប្អូនឲ្យតែគេវាយជួងអូចេញដើរទៅចិត្តយើងកំពុងតែហាត់ឲ្យវាមកកន្លែងហ្នឹងតែបានមិនតិចគេវាយជួងមិនមែនអង្គុយរាប់ម៉ោងដើម្បីយកលុយទេណាបងប្អូនអញបាន10ម៉ោង2 10ម៉ោងគេបានលុយស្មើនឹងគេមិនមែនចឹងទេណាអញ្ចឹងពេលដែលគេគោះជួងសិស្សដែលបកកែបងប្អូនគេគោះជួងពឹងអត់មានសុបាយចិត្តទេនឹកក្នុងចិត្តថាអញទៅពីផ្ទះណាប្រាប់ប្រពន្ធប្រាប់កូនទៅ10ថ្ងៃដូច្នេះបើអញទៅរួចហើយចិត្តអញដើរគិតទៅសុបាយគិតតែពីរឿងថាអូឲ្យតែគោះជួងសុបាយបែបហ្នឹងអា10ថ្ងៃមិនបានការអីទេអញ្ចឹងពេលដែលគេគោះជួងពឹងបងប្អូនត្រូវតែនៅមើលដង្ហើមដដែលងើបដើរមកនៅមើលដង្ហើមសម្រួមអញ្ចឹងចេះបើកភ្នែកឯងប៉ិនមើលដង្ហើមនឹងអញ្ចឹងទៅដល់ពេលប្រហែលជា10នាទីគេគោះជួងវិញដល់គោះជួងវិញយើងអង្គុយតទៅទៀតតហើយអាអ្នកផ្សេងហ្នឹងអាចដែលគេគោះជួងឲ្យសុបាយនោះអានេះមិនត្រឹមតណាថយក្រោយអង្ការវាសុបាយថយក្រោយដូចឡានវាបើកមកដល់ចិត្តដល់ពុកចាំដល់ពេលនេះថយក្រោយផ្សារដែកផ្សាររៀបមុតហើយកន្លះម៉ោងក្រោយវាលើកដាក់ទៀតដល់ពេលមកស្ទុះរៀងតិចផ្សារទៅទៀតមិនងាយធ្លាយដាក់ឯងយូរចឹងហ្មង
គេវាយជួងក៏ដែរអញចេញមកវិញដើរអញ្ចឹងដើរមើលព្រោះឲ្យដង្ហើមមើលតែ3ថ្ងៃឯងបច្ចេកទេសដង្ហើមមើលតែ3ថ្ងៃ7ថ្ងៃទៀតយកដង្ហើមហ្នឹងយកសតិហ្នឹងទៅរុកក្នុងខ្លួនទៅរុករកកូនកលាបៈរកកូនតោមទៅរុកដើម្បីទៅកាប់ព្រៃបានតសលៀងកបាត់មុតសិនសលៀងកបាត់3ថ្ងៃតែសលៀងអត់មុតហើយមិនបាច់ទៅរុកទេរុកគ្មានទេរុកដេកមកផ្ទះវិញដដែលអូទៅសបាយមកសបាយហ្នឹងទៅទេមកទៅទេមានអីទៅទេឆឹងហ្មងដល់យើងមើលទៅហ្នឹងបងប្អូនទោះបីជាយើងគេឲ្យយើងចេញក្រៅក៏ដោយកូនសិស្សដែលចំណាប់វិយល់ថាចិត្តបើស្នាជាគេគោះជួងឲ្យយើងគិតថាយើងថាអូយអញយើងធូរមកអញលឺចាំមកជួងឲ្យសบายចិត្តជួងអាហ្នឹងដូចយើងទៅធ្វើកម្មខ្លួនឯងទៅទេ10ថ្ងៃមកកាយតែកូនសិស្សចំណាប់ថាអញលះបង់10ថ្ងៃហ្នឹងហ្មងគឺដឹងតែពីធ្វើមកអំបាច់សบายមិនបាច់មើលមុខអាណាទេពេលគេគោះជួងពើដើរចេញមកក្រៅនៅតែមើលដង្ហើមរហូតចឹងទៅគេអង្គុយលេងអង្គុយអីគេហាមឲ្យមាត់យើងគឺមិនធម្មតាមិនមាត់ទេណាមិនខ្ចីគិតទៅផ្ទះទៀតគិតទៅដង្ហើមហ្នឹងគិតពីព្រោះមានពេលតែ3ថ្ងៃឯងសម្រាប់យើងកបាត់សម្រាប់មើលដង្ហើមមើលមកចឹងដល់ពេលគេគោះជួងពងដើរទៅអង្គុយចឹងហើយមើលហ្នឹងទៀតម៉ោងទី2ទី3យើងកាន់តែមុតសតិយើងកាន់តែមុតដឹងបងប្អូនហើយដល់ពេលដឹងខ្លាំងមែនតើណាអូយខ្ញុំយកតែกระดาษបងប្អូនកណាត់ណាជូតតកកដាក់តកកយកមកស្អំកន្លែងហ្នឹងចុយម្រាយអូយដង្ហើមចេញមកក៏ក្តៅខ្លាំងម្លេះអាលួយអាលេះហ្មងបងប្អូនអាលួយដូចស៊ីម៉ាំងម៉ូតូអញ្ចឹងខ្សុលអាចចូលទៅរៀងទៅជាក់អាចចេញវិញក្តៅណាស់លោកអូយលោកជ្រលក់តកកជ្រលក់ចឹងដាក់មកចឹងរហូតបងប្អូនណាដល់ពេលចិត្តមានសមាធិធ្វើមិនកំបាត់ដែរនៅក្តៅចឹងអាហ្នឹងដូចថាចិត្តមានសមាធិហើយដូចតម្រៃហាត់បានហើយឲ្យទៅនៅក្នុងព្រៃវិញអត់ទៅទេនិយាយពីមុតមកបងប្អូននិយាយពីដេកទៅខ្សុលទៅខ្សុលមកទៅអីដង្ហើមយើងអស់ចាណាបងប្អូនវិបស្សនាអស់ចាធម្មតាយើងគិតណាបងប្អូនយើងគិតណាដង្ហើមយើងត្រូវចេញត្រូវចូលជានិច្ចកាលបើមិនចេញចូលជានិច្ចកាលយើងខ្វះដង្ហើមយើងខ្វះអុកស៊ីហ្សែនក្នុងសួតក្នុងបេះដូងរបស់យើងបងប្អូនវិបស្សនាដល់ពេលដល់កម្រិតមួយយើងដកដង្ហើមទៅវាពេញណាបងប្អូនពេញណាគឺឆឹងហ្មងឆឹងអត់មានដង្ហើមចេញមានដង្ហើមចូលទេអត់ទេហ្មងខ្ញុំបាត់ដង្ហើមចុំអត់មានដង្ហើមចេញមានដង្ហើមចូលទេងាប់ទេអីនៅក្នុងចិត្តងាប់ទេសតិអញបាត់ទេយ៉ាងបានជាអត់ដឹងដង្ហើមចេញដង្ហើមចូលទេអត់ត្មងសតិដឹងហ្មងប៉ុន្តែអត់ហ្មងដល់ពេលទៅសួរលោកគ្រូខ្ញុំដូចមានអារម្មណ៍ថាខ្ញុំដឹងទៅស្រាប់តែមានពេលមួយក្នុងខ្លួនខ្ញុំខ្យល់ដង្ហើមពេញហ្មងអត់មានត្រូវការដកពីក្រៅគាត់ថាហ្នឹងហើយត្រូវអត់មានទេគឺឆឹងហ្មងបងប្អូនឆឹងហ្មងស្អីក៏ដោយកុំភ្លេចគឺឧបេក្ខាកុំសបាយកុំភ័យកុំអីទាំងអស់តែភ័យចិត្តអង្គឺដល់ពេល3ថ្ងៃបងប្អូនចាប់ដើមណាអាតតិនឹងមុតល្ងាចថ្ងៃទី3គេហៅយើងវិបស្សនាអាមិញហ្នឹងគឺសលៀងសតិមើលខ្យល់ដង្ហើមសលៀងសតិណាសលៀងក្បាត់ទៅទៅកាប់ដើមឈើវិបស្សនាទៅកាប់ដើមឈើអញ្ចឹងមិញ3ថ្ងៃសលៀងក្បាត់បងប្អូនណាគេឲ្យដាក់ម្ដងការដឹងប្រហែលជាប៉ិន2ធ្នាប់ហ្នឹងគិតមកលើក្បាលប៉ិន2ធ្នាប់2ធ្នាប់នៅប្រហែល1នាទីទៅទៀត1នាទីទៅទៀតទោះបីដឹងមិនដឹងក៏ដោយគិតតែនឹងបាន2នាទីបើឃើញដឹងហើយក៏ទៅទៀតដឹងបងប្អូនដឹងវេទនាអត់ដូចគ្នាទេស្អីវេទនាមានន័យថាស្អីដែលយើងដឹងអាខ្លះដឹងដូចចៃរុកជុទៅនឹងខ្ញុំបងប្អូនដាក់ទៅបងប្អូនអាសតិដឹងបើយើងមុតទៅខ្ញុំដាក់ទៅនឹងភ្លុចចាប់តែលួយចូលទៅក្នុងខួរដឹងហ្មងដូចគេប្រចាំងកម្មរស្មីយើងពីលើពេទ្យគេប្រចាំងណាគេប្រចាំង7មកចឹងគេថាអូនឯងដឹងអូយដឹងបងដឹងអូចូលទៅក្នុងយើងចឹងណារបៀបដឹងចឹងណាបងប្អូនគិតមកចឹងគ្រាន់តែដាក់កន្លែងនឹងភ្លាមលុយចូលទៅក្នុងខួរសតិយើងវាមុតល្អតែពេលយើងមើលតែមើលសតិនឹងអត់បានតែ3ថ្ងៃនឹងអត់បានហើយមិនបាច់តែវិបស្សនាទេទៅទៀតគេឲ្យវិបស្សនាអីក៏ដោយមើលសតិទៀតតែយើងដាក់ទៅកន្លែងនេះក៏មិនមុតដាក់កន្លែងនោះក៏មិនដឹងដាក់កន្លែងនេះក៏មិនដឹងមានសតិដឹងអត់កាន់ការក្បាត់យើងអត់មុតទេអញ្ចឹងគេវិបស្សនា3ថ្ងៃគឺវិបស្សនាណាវិបស្សនាមកមើល3ថ្ងៃក៏ដោយមើលដង្ហើមឡើងវិញយើងគេអាណាបស្សនាប៉ះហើយយើងនឹងមើលដង្ហើមឡើងវិញមើលគេខ្លាចយើងណាវានៅជាមួយនឹងចេតនាអញ្ចឹងហើយបានគេឲ្យយើងដូរកន្លែងអញ្ញឹកតែយើងនៅកន្លែងហ្នឹងជួនកាលមើលឃើញតែកន្លែងហ្នឹងបងប្អូនកន្លែងនេះមើលឃើញដល់ពេលមកកន្លែងនេះស្ទង់មិនក៏មិនដឹងជួនកាលស្ទង់កន្លែងនេះដឹងស្ទង់កន្លែងនេះដឹងគល់ជាកន្លែងនេះស្ទង់អត់ដឹងដល់ស្ទង់អត់ដឹងយើងអត់ចូលចិត្តទេមកស្ទង់កន្លែងដែរវិញណាដល់ស្ទង់យូរចិត្តយើងនៅកន្លែងហ្នឹងដល់ពេលយូរសម្គាល់ថាហីអញដូចមានតណ្ហានៅកន្លែងហ្នឹងចង់ដកចេញក៏ដកឡើងរួចតណ្ហាវាជាប់នៅកន្លែងហ្នឹងដកមកកណេះក៏ដកឡើងរួចអញ្ចឹងបានគេឲ្យឃើញដោយមិនឃើញដោយចេះតែរំកិល
រំកិលគ្មានសល់កន្លែងណាម្ដុំប៉ិនពីធ្នាប់អញ្ចឹង4ជ្រុង2ធ្នាប់ដាក់ទៅនេះគោលដៅទៅរកខាងក្នុងបងប្អូនណាគោលដៅទៅខាងក្នុងមុនដំបូងដឹងខាងក្រៅនឹងដឹងមួយស្រូវពីរស្រូវដឹងយូរដឹងក្នុងខួរដឹងយូរដឹងដល់ថ្មិញវាពីស្រាវទៅវិញដូចគេយកកាំថ្មីមកបុកអញ្ចឹងអាលួយថ្មិញនឹងទុនល្អបងប្អូនទៅខាងក្នុងទៅបងប្អូនហើយក្នុងខ្លួនយើងណាដែលយើងខឹងដែលយើងស្អប់ដែលយើងស្រឡាញ់ច្រើនវាដេកក្នុងខ្លួនណាចាប់ដើមយល់ណាអូអាពួកអាសវៈកិលេសហ្នឹងណាអានាមបលៈនាមអាធម្មពលបលៈធម្មពលហ្នឹងបងប្អូនវាដូចចេះវាដូចជាដែកចេះបងប្អូនដែកចេះដែកដែលដាក់ដីអញ្ចឹងណាវាកើតច្រេះដែកมันកើតច្រេះវាមិនទៅទាំងច្រេះដែកជួនកាលវាប្រឡាក់សបកឈើងាប់ជួនកាលវាប្រឡាក់ក្រដាស់វានៅជាប់ដែកហ្នឹងបងប្អូនវានៅជាប់ដែកហ្នឹងដល់ពេលយើងយកសតិដឹងយើងទៅដាក់វាណាដូចយើងយកទៅដាក់ទឹកអញ្ចឹងណាដូចយើងបោះដែកហ្នឹងទៅទឹកអញ្ចឹងដូចថាទឹកអាស៊ីតអញ្ចឹងណាទឹកស្អីមួយអញ្ចឹងទៅវារលាយដល់ពេលរលាយបងប្អូនអាដែកហ្នឹងវានៅជាប់ដែកវិញពូវាធ្ងន់វានៅក្រោមអាពួកសបកឈើអាពួកក្រដាស់នេះបងប្អូនណាវាដែតម្ដងតិចមកលើដែតអាសវៈកិលេសដែលយើងត្រូវយកចេញហ្នឹងវាដែតមកលើអញ្ចឹងពេលយើងផ្សារចង់ទៅចេញមកហ្មងបងប្អូនចេញមកឲ្យយើងដឹងជាឈឺជាពិបាកជាធុញស្អីក៏ដោយឲ្យតែយើងស្ទង់ដឹងជាឈឺជាលមាស់ជាស្គៀបជាធុញជាថប់ជាតឹងជាញើសជាស្អីក៏ដោយកុំថាខ្ញុំដូចអត់មានវេទនាដូចគេផងអាស្ទង់ដឹងហ្នឹងវេទនាអានោះហើយអាខ្លះតឹងខ្លះឈឺវេទនាអត់ដូចគ្នាទេស្អីដែលអ្នកទទួលអារម្មណ៍បានគឺវេទនានៅជាឧបេក្ខាជាមួយវេទនាវានឹងខ្ទាតចេញមកក្រៅហ៎ដូចដែកអញ្ចឹងវាប្រឡាក់ច្រេះវាមិនត្រឹមតែប្រឡាក់ច្រេះវាប្រឡាក់កន្តិចឈើវាប្រឡាក់កន្តិចกระดาษអញ្ចឹងវានៅជាប់អញ្ចឹងប៉ុន្តែអាហ្នឹងกระดาษហើយឈើហ្នឹងវាធាតស្រាលទេដល់ពេលយើងយកសតិដឹងទៅរលវាអាกระดาษអីហ្នឹងវារបូតចេញពីដែកមកដែកមកលើតាន់ដែកមកលើចូលទៅវិញទេអត់ចូលទៅវិញសោះអត់ទេតើតែបងប្អូនបញ្ចេញវាបានរបៀបបញ្ចេញវាគឺនៅជាឧបេក្ខាពេលណាបងប្អូនទទួលបានវេទនាអត់សោយអារម្មណ៍បងប្អូនណាមានពេលខ្លះគឺយើងថាស្លាប់ហ្មងបងប្អូនថាស្លាប់បើវាតឹងយ៉ាងហ្នឹងបុកផឹបមកហ្នឹងនៅដើមទ្រូងមកផឹបបបិនដងទុំមកងាំងនៅកន្លែងហ្នឹងហ្មងអូយអញងាប់គ្រាន់តែអញងាប់ភ្លាមនឹកក្នុងចិត្តហ្មងអត់មានណាជួយអញចាំទ្រឹស្ដីហ្មងថារាល់វេទនាដែលអ្នកទទួលបានគឺថាអត់ទៅវិញទេមកពីក្រោយមកអត់ទៅវិញទេមានផ្លូវតែម្យ៉ាងគត់គឺមើលវាដោយឧបេក្ខាងាប់ចោលហើយងាប់ហ្នឹងគឺអត់មានថាភូតគេទេណាបងប្អូនភូតគេបានអត់មានភូតទេណាភូតគេបានតែភូតខ្លួនយើងអត់បានទេមើលដោយស្មោះត្រង់ថាអាតឹងហ្នឹងវាស្អីបងប្អូនមើលសុំទៅរកអាតឹងគេថាវេទនាក្នុងវេទនាអាតឹងផឹកមកហ្នឹងរុកឯទៅក្នុងទៀតរុកដោយចេតនាមិនបានទៀតរុកដោយចិត្តឧបេក្ខាស្ទង់ហើយគ្មានសោយអីទេគឺថាវាឈឺក៏ឈឺវាអីក៏ទៅអស់មកគុំថាឲ្យទៅដល់កម្រិតហ្នឹងហើយបងប្អូនចេញមកមិនចេះឈប់មិនចេះឈរទេបងប្អូនមិនចេះឈប់អាលួយខ្លួនអាឡេះខ្លួនណាបងប្អូនខ្ញុំនិយាយអញ្ចឹងបងប្អូននឹងគិតថាទៅវិបស្សនាដើម្បីជាជំងឺហ្នឹងឯងការពិតជាខ្ញុំសឹងថា 99% ជាទាំងអស់បងប្អូនជាទាំងអស់ស្អីក៏ជាដែរខ្ញុំថា 99% វាបងប្អូនណាឆ្អឹងរបស់យើងណាដែលយើងដូចថាយើងសែងរបស់ធ្ងន់របស់អីវាឆ្អឹងអីចឹងណាបងប្អូនពេលវាលាយក្នុងខ្លួនរបស់យើងវាលាយបងប្អូនអាឆ្អឹងដែលយើងគ្រៀបវាអត់ចូលគ្នាចឹងណាដល់ពេលខ្លួនយើងឡើងទន់ល្អោកសតទឹកអញ្ចឹងណាវារត់ចូលគ្នាចឹងបសរសៃហ្នឹងវាទាញឡើងខ្យល់បុកតម្រៀបជួរគ្នាឡើងវិញទាំងអស់ជួនកាលចំមុខយើងដែលហើមរាប់ឆ្នាំហើយហ្នឹងណាដល់ពេលយើងដឹងនេះទៅយើងលូកក្នុងកាពះទៅដល់ក្នុងកាពះយើងជាអូសតិដឹងអូក្នុងកាពះវាលួយលេងរបូតខ្យល់ពីក្នុងកាពះដឹងខ្យល់ឡើងមកលើចំមុខយើងធូរខ្សុយដែលចំមុខឈឺប្រហែល30ឆ្នាំហើយវារបូតខ្យល់ចេញមកខ្យល់ចេញមកតែហ្មងខួរក្បាលយើងដែលក្តៅខ្លាំងបងប្អូនដល់ពេលយើងស្ទង់ទៅស្ងួតចេះអត់មានខ្យល់ឯមិនតិចវាដឹកទៅពិបាកជាងគេគឺក្បាលហ្មងចេញមកតែមកបងប្អូនដឹងនិយាយប្រាប់បងប្អូនថាបាច់ស្អិតតតាត់ដូចខ្ញុំខ្លួនឯងបញ្យល់ខ្លួនឯងមិនបានផងបញ្យល់បងប្អូនមិនកើតទេដឹងបញ្យល់មិនដេកអង្គុយគិតអំពីបាតុភូតដែលខ្លួនឯងបានសោយដឹងខ្ញុំគិតដែរបងប្អូនថាក្នុងក្បាលរបស់ខ្ញុំពិតជាមានខួរមិនអញ្ចឹងបើអត់ខួរងាប់ទេហ៎ដាច់តែសរសៃឈាមមួយ
កកខួរកកឈាមក្នុងក្បាលងាប់បាត់មិនអញ្ចឹងយើងគិតថាក្នុងក្បាលរបស់យើងមានខួរតែយើងសោយដឹងណាសោយគឺយើងអត់មានខួរយើងអត់គឺថាជួនកាលខ្ញុំមានទឹកខាងលើអញ្ចឹងខ្យល់ខាងក្រោមអញ្ចឹងទឹកហើយមិនមែនសម័យណាកុំច្រឡំណារួនលេងចេះក្លែកក្លក់ក្លក់ក្លើក្លក់ទៅងួនលេងក្លក់ក្លក់ទៅស្រាប់តែវាអស់ពីក្លក់នោះឡើងឆឹងមកឆឹងដូចដីសត្វតែផេះសុពុសត្វផេះដល់ពេលយកសមាធិកាន់តែជ្រៅទៅបងប្អូនជ្រៅទៅឃើញទាំងរូបទៀតដូចមើលវីដេអូអញ្ចឹងណាហើយតិចថាសម័យគឺថាឃើញតែរូបតែនេះសោយទាំងអារម្មណ៍ដល់ពេលចិត្តរបស់យើងដែលវាសមាធិដល់បងប្អូនឧទាហរណ៍ដូចមនុស្សខ្វាក់ស្ទាបលុយមិនក៏វាដឹងម្លេះលោកពឹបអានេះกระดาษ$10ខ្វាក់ហ្នឹងដាក់មកពឹប$100លោកពឹបกระดาษ$1ជួយឲ្យមិនដឹងម៉េចចិត្តដែលមានសមាធិបងប្អូនវាស្ទាបតែអញ្ចឹងវាខ្វាក់ណែវាស្ទាបយូរវារស់អាហ្នឹងអញ្ចឹងដែរបងប្អូនឧបមាថាគេយកកបិតឆ្លូតឆ្នងយើងឈុតវត្តគេសួរឯងថាបើយើងបាត់ភ្នែកសួរអីតាមអញដឹងថាចំកបិតត្រូវគេយកលភាឈុតវត្តស្អីគេដូចដងកបិតអីអត់ត្រូវទេនឹងចុងលភាដល់ពេលយើងស្ទង់បងប្អូនអាស្ទង់នោះនិយាយពីច្បាស់ហ្មងគ្រាន់តែដាក់ជាចុងកបិតគឺដឹងចុងកបិតហ្មងនេះចុងកបិតគឺសតិរបស់យើងវាមុតទៅបងប្អូនគេហៅចិត្តមានសមាធិខ្លាំងណាដល់ពេលច្បាស់មែនតើចេញរូបហ្មងចេះរូបហ្មងសួតប្រមាត់បេះដូងថ្លើមឃើញទាំងអស់ដល់ពេលអស់ពីអាសួតប្រមាត់បេះដូងថ្លើមនោះមកវាទៅជាខ្យល់គួចវាទៅជាស្អីហ្មងអាខ្យល់ក៏ដឹងអារូបក៏មើលឃើញអញ្ចឹងប៉ុន្តែភ្នែកណារូបមើលឃើញវាចាប់ផ្ដើមចេញមកម្ដងរាល់វេទនាបងប្អូនវេទនាអត់ដូចគ្នាទេរាល់វេទនាដែលបងប្អូនសោយដឹងគឺបងប្អូនត្រូវនៅជាឧបេក្ខាពិបាកណាបងប្អូនពិបាកណាអ្នកខ្លះឆ្លងកាត់អត់រួចហ្មងបងប្អូនអ្នកខ្លះឆ្លងអត់រួចពីព្រោះចិត្តវាអត់ដាច់នឹងងាប់ពីងាប់បងប្អូនថាងាប់ហើយតែយើងភ័យងាប់តឹងអត់ទៅទេតោះយើងថាងាប់ចោលមែនអញ្ចឹងបានពុទ្ធថាអត្តាហេអត្តណោនិថោកូនតថាគាត់ប្រាប់តែពីរបៀបឲ្យកូនធ្វើខ្លួនឯងអត់មានពីណាជួយទេបងប្អូនទ្រាំបានមានលេបថ្នាំហ្នឹងប៉ុន្តែលេបថ្នាំណាបងប្អូននៅអត់សុបាយចិត្តទេបងប្អូនដឹងដូចថាដឹងថាយើងឈឺក្បាលព្រោះរឿងអីដល់ពេលយើងបញ្ចេញវាអត់បាននោះដល់ពេលយើងទៅលេបថ្នាំទៅវានៅងឺយើងដឹងថាយើងដឹងថាអាការនោះដុំនោះយើងនៅអត់សុខទេបងប្អូននៅមិនសុខទេយើងទៅត្រូវតែបញ្ចេញវាបានអញ្ចឹងត្រូវតែបញ្ចេញរបៀបបញ្ចេញរបស់វាគឺស្ទង់ទៅរកឲ្យឃើញវារួចហើយនៅជាឧបេក្ខាបងប្អូនណាដូចយើងលេងហ្គេមអញ្ចឹងណាយើងលេងហ្គេមមិនវគ្គ1វគ្គ2វគ្គ3វគ្គ4វគ្គ5វគ្គ6វគ្គ7 8 9វគ្គគេ50 60ស្រាប់តែមកដល់វគ្គទី20យើងទៅអត់រួចយើងឈប់ដល់ថ្ងៃក្រោយយើងលេងមកដល់វគ្គ20ហ្នឹងដែរអាវិបស្សនាដែលយើងទើស្អីហ្នឹងដល់ពេលយើងលេបឆ្នាំលេបឲ្យបាត់ទៅដល់វិបស្សនាមកក្រោយមកទៀតអាកន្លែងហ្នឹងមកទៀតមិនទាន់បានចេញអាសវៈកិលេសអាបលៈនឹងរូបអាបលៈនឹងនាមមកណាដែលយើងខឹងដែលយើងស្អប់យើងស្រឡាញ់វាចេញមកបងប្អូនហើយតែចេញមកចូលទៅវិញណាដូចខ្ញុំនិយាយមិនអញ្ចឹងថាដែកនេះវាប្រឡាក់ច្រេះប៉ុន្តែវាជាប់កណាត់វាជាប់ស្អីដែលស្ដើងដែលសាលដល់ពេលត្រូវនឹងទឹកវាដែកឡើងមកលើតែឡើងមកលើហើយអត់ចូលទៅវិញណាសកត់វាឲ្យទៅជាប់ដែកវិញអត់វិញគឺវេទនាតែចេញមកហើយគឺអត់ចូលទៅវិញទេបងប្អូនអត់ទេបើបងប្អូនលេបថ្នាំលែងឲ្យវាដឹងគឺវានៅក្រៅហ្នឹងបងប្អូនអាចឈឺឡើងខ្មៅមុខខ្មៅមាត់អីចឹងទៅណាឡើងសាច់អត់ស្អាតអត់អីចឹងទៅណាចឹងណាដល់ពេលណាបងប្អូនវិបស្សនាជ្រៅទៅថាចេញអស់បងប្អូនចេញអស់ហើយអស់ចាណាមនុស្សបងប្អូនពេលដែលខ្ញុំឃើញខ្ញុំថាបែបតែខ្ញុំថាគូម្ដងខ្ញុំទេតសៃយ៉ាងម៉េចរត់យ៉ាងម៉េចក្នុងខ្លួនយ៉ាងម៉េចត្រឡប់ទៅយ៉ាងម៉េចគឺថាច្បាស់ណាបងប្អូនច្បាស់ហ្មងពីព្រោះខ្យល់វារត់តាមតសៃរត់ឡើងវិញហើយតសៃដៃយើងវាមិនចេះទេណាវាមិនចឹងទេណាវាអញ្ចែហើយវាអញ្ចែវាត្រឡប់ទៅចេះដើម្បីលើកដៃយើងកើតអូចឹងបានដៃយើងលើកឲ្យស្រួលម៉េះបើអេសកាលើកបាក់ចង់ងាប់ដៃmìnhលើកស្រួលម៉េះវាមានតសៃវាត្រឡប់ត្រឡន់ណាហើយរត់មកពីខួរចឹងជួនកាលខ្ញុំភ្លេចខ្លួនខ្ញុំលេងដែរដឹងដល់កញ្ចុញគូទៅបងប្អូនតសៃវិញ្ញាណច្រើនជាងគេបំផុតពេលណាយើងជួអាចយើងខ្ជិបគូចេះហ៎ដល់ពេលយើងដឹងណាយើងខ្ជិបសាក់មើលយើងខ្ជិបខាងខ្ជិបអីលើហ្នឹងគឺទាញក្រោមជីតក្រោមហ្នឹងព្រាមហ្មងអូបានដឹងតសៃទាំងរត់ដល់ពេលយើងអស់បងប្អូនទាំងក្នុងតសៃទូចតាចទាំងអស់សតិដឹងបើយើងទៅទាំងអស់
ក្នុងហ្នឹងទៅទាំងអស់បានខ្យល់វាចាប់ដើមរត់ឡើងហ្មងវាចាប់ដើមរត់ស្មើហ្មងស្ទះកន្លែងណាពីមុនមកធ្វើឲ្យយើងឈឺបាត់ឈឺលេងកូលេស្តេរ៉ុលក៏បាត់ដែរបងប្អូនដូចគេដាក់កាំរស្មីអុចទៅរលឲ្យចេញមកជាខ្លាញ់ចេញមកជាស្អីចេញថាចេញអារូបក៏ក្រិចអារូបក៏កិច្ចឧទាហរណ៍ថាយើងធ្លាប់មានស៊ីម៉ង់ចូលទៅសួតចូលអីយើងធ្វើផ្ទះយើងអីយើងដើរមកស៊ីម៉ង់ចូលសួតចូលអីណាបងប្អូនវារឹតចេញទៅអស់បងប្អូនរឹតទៅអស់ហ្មងរឹតមកចឹងឈូថាដូចគេវះចឹងវាចេញម្ដងតិចមកឲ្យយើងក្អួតចេញទៅផុតហ្មងក្រៅអំពីការដឹងពិភពលោកនឹងថាយ៉ាងម៉េចដល់ទីបំផុតទៅបងប្អូនមុននឹងទៅដល់ហ្នឹងគឺជំងឺទាំងអស់នឹងមកចឹងមិនមែនពេលខ្លះខ្ញុំឃើញអ្នកខ្លះគាត់ឈឺខ្លាំងពេកខ្ញុំថាអើយបងឯងពេទ្យមើលមិនជាទេបងឯងបើវាសនាថាបងឯងមានសំណាងអាចធ្វើអានឹងបានប៉ិនយើងនិយាយចឹងសាលាវិបស្សនាគេក្តៅយើងងាប់ហើយវិបស្សនាគេមិនឲ្យគិតពីរឿងអាជារូបនឹងទេប៉ុន្តែអានឹងជាអានិសង្សបងប្អូនជាអានិសង្សណាកាលណាយើងទៅចង់បានអានឹងវាចេតនាតើចេតនាមានបានទេណាបើបងប្អូនទៅជាឧបេក្ខាគឺគ្មានខ្វល់ពីអានឹងទេដល់ពេលបងប្អូននៅជាឧបេក្ខាវាទៅហ្មងវាជាអានឹងហ្មងប៉ុន្តែបើបងប្អូនមានចេតនាចង់ទៅរកអាជាជំងឺហ្នឹងចិត្តមានចេតនាបាត់លំនឹងវាអត់មានឧបេក្ខាសរុបមកវិញវិបស្សនាគឺធ្វើសតិរបស់យើងហ្នឹងឲ្យមុតដើម្បីស្ទង់ទៅក្នុងរាងកាយរបស់យើងឲ្យទៅដល់កូនកលាបៈដែលជាធាតុល្អិតតូចចុងក្រោយបំផុតទៅមុខទៀតលែងបានពេលនោះយើងដឹងពិភពលោកផ្សេងអត់មានភ្លើងពណ៌អត់មានអីទៀតទេគឺមានតែដីទឹកភ្លើងខ្យល់អស់សត្វអស់បុគ្គលលោកកតរៈចិត្តពេលនោះណានឹកពៀននៅទាំងរស់នឹងឯងចាំតែបែកធ្លាយខណ្ឌនេះអស់អញហើយនឹងហើយគឺជាគោលដៅដែលព្រះសម្មាសម្ពុទ្ធលោកចង់នាំយើងទៅដែលថាផុតសេចក្តីស្លាប់ហ្នឹងគឺអស់អ្នកណាដែលស្លាប់ខ្ញុំសូមបញ្ចប់ចំណារអារម្មណ៍គ្រាចុងក្រោយរបស់ខ្ញុំទៅប៉ុណ្ណេះសូមអរគុណ